យើងត្រូវបញ្ញត្តិលើឈាមយូរយូរខូចគលៀងអត់ដឹងខ្លួនណាយូរយូរប៉ះប៉ះភ្នែកអត់ដឹងខ្លួនណាកាំងបេះដូងក៏អត់ដឹងខ្លួនស្អីក៏អត់ដឹងស្រូវក៏អត់ដឹងខ្លួនតែអស់ហ្នឹងខ្ញុំបញ្យលតិចទៀតតិចទៀតពីអវ័យចំណៃហាខ្ញុំនិយាយតិចទៀតតែបងប្អូនយល់ដើម្បីមានតម្លាភាពឲ្យបកក្រោយទៅមើលខាង lifestyle disease ដែលខ្ញុំជម្រាបបងប្អូនទឹកមុនណាបងប្អូនណាហ្នឹងអ្នកជក់បារីងាយនឹងមានរោគបេះដូងចាញ់បេះដូងឥឡូវជួបប្អូនសិនប្អូនពិសីមុំអាយុ52គឺអាយុក្មេងណា52បើយើងតាមពីដើមខ្ញុំនិយាយពីរឿង20ផ្លាយ30ឆ្នាំមុន52មិនសូវដែលលឺថាអ្នកណាមានបញ្ហារោគបេះដូងទេយល់ទេឥឡូវនេះដូចខ្ញុំដែរនៅអូស្ត្រាលីក្រោម45ផងឥឡូវមានប្អូនម្នាក់នោះ31 32ផងអានេះប្រាប់ត្រង់ទៅចុះកែមេដូងហើយខ្លះ40ផ្លាយផងខ្លះស្ទះដល់តែ3 4តសៃខ្ញុំនិយាយជំនួយទីទៀតចូលសៃនេះខ្ញុំបញ្ចូលរួមការពិតតែខ្ញុំមិនចាញ់ឈ្មោះគេទាំងអស់នេះគេនិយាយ Facebook ជួយខ្ញុំទៀតហ៎យល់ទេបាទឥឡូវប្អូននៅលេខឆ្នាំជួយយោផ្លាវិញនឹងគឺជាតិដូចខ្ញុំជម្រាបអតីតមុនចឹងគឺថាជាតិមួយទៅធ្វើឈាមរាវក្រៅគ្រូពីទូគ្រីលជាតិឆ្នាំរបស់គេគឺជួយគ្រូពីទូគ្រីលហើយ75មីលីក្រាម75មីលីក្រាមទីគឺអាស្ពីរីននេះយាអាស្ពីរីនដូចពីប្រអប់ប្រាំងដែរណាអានេះគឺថា75មីលីក្រាមដែរព្រោះតាមការរៀននៅតាមប្រទេសអូស្ត្រាលីវិញការរៀបចំតាមសង្កេតខ្ញុំជម្រាបប្រទេសមួយមួយខុសៗគ្នាតែប្រទេសអូស្ត្រាលីក៏មិនខុសពីប្រាំងអាមេរិកអីដែរណាមកអាស្ពីរីនគេមិនដែលឲ្យលើសពី100មីលីក្រាមទេដើម្បីឈាមរាវណាឬក៏75ក៏មិនជាច្រើនណាស់ណានេះមិនជាតិចណាស់ណាដែរហើយដោយសារតែពីរមុខនឹងធ្វើឈាមរាវដូចគ្នាម្ល៉េះបងអូនដាក់ដល់តែពីរមុខចូលគ្នាបើតាមខ្ញុំតើតែបងអូនហើយខ្ញុំមិនដឹងខ្ញុំនិយាយជាទូទៅបងអូនបងប្អូនពិសីគឺថាពិសីមុំគឺថាស្រុកខ្ញុំជួបប្រទេសនៅស្រុកនេះគឺផ្សេងគឺថាបើយើងមិនដាល់កាំងបេះដូងទេគេមិនតន់ឲ្យយើងអាគ្រូពីទូគ្រីលហ្នឹងទេឬក៏យើងដាច់ស្រូបម្ដងអីណាគេឲ្យតែអាស្ព្រីនទេតែបងប្អូនធ្លាប់មានកាំងបេះដូងធ្លាប់មានដាច់សរសៃគូអីស្រូបមីនីស្រូបអីហ្នឹងគេឲ្យយ៉ាងហ្នឹងអានេះគេក៏ដាក់ចូលពីមកឲ្យឈាមយើងវារាវជាងធម្មតាណាឈាមជាងធម្មតាហើយបងសួរថាតើវាមានគុណវិបត្តិអ្វីខ្លះតាមរបស់ហ្នឹងខ្ញុំនិយាយដល់ clay តែចឹងវាវែងព្រោះឆ្នាំមួយមួយវាត្រូវមានគុណសម្បត្តិនិងគុណវិបត្តិមានការស្រាវជ្រាវយូរខ្ញុំនិយាយដល់ clay អាយូផ្លាវីនហ្នឹងគឺតែមាន75គ្រូពីទូគ្រីត75អាស្ពីរីនមីលីក្រាមគឺថាតាមក្នុងការពិសោធន៍របស់ខ្ញុំខ្ញុំជួយចិត្តនិយាយការពិសោធន៍ពុះសិភៅគេតែងតែយកកតិកខ្លិកទៅអស់កបិចកបុកអីគេដាក់ដែរហើយលើក្រុមហ៊ុនខ្លាចតែយើងនឹងប្រោតទៀតដែលអាមេរិកអេអាសាចូលចិត្តប្រឹងប្រងក្រុមហ៊ុនឆ្នាំទៀតក្រុមហ៊ុនឆ្នាំស្អីក៏រកដាក់ដែរបន្តិចបន្តួចប៉ុន្តែអសតការីនិងវិចារណិតគឺជាអ្នកដែលជួយយល់យើងច្បាស់ជាងគេដូចខ្ញុំនៅសាលាអញ្ចឹងច្បាស់ជាងគេมันអាចនិយាយអីទាំងអស់ចប់ហើយគ្មានអ្នកណាហ៊ានលេបឆ្នាំឡើយពួកវាតាមពិតក្រុមហ៊ុនរកគេដាក់ការពារខ្លួនគេយូរមើលមិនឃើញមួយមាន10000អ្នកមួយមាន20000អ្នកដល់វាកាត់រឿងណាយើងនេះបានគាត់តែជម្រាបការពិតពីឆ្នាំបងថាមិនធ្វើឲ្យឈាមរាវដើម្បីកុំឲ្យបងបេះដូងបងអូននឹងកាំងឬក៏សរសៃគប់បានយើងវាស្ទះអញ្ចឹងណាបងប្អូនឬក៏បេះដូងស្ទះបេះដូងយើងវាមិនបិទចិត្តល្អជួននេះខ្ញុំចេះទៅវិញឆ្ងាយខ្ញុំចេះជ្រុលមកស្រុកយើងស្រុកក្រក្រឯសាដៃប្រមុខខំទៅពីនៅក្មេងដល់ធំទៅអាស្ទះបេះដូងមួយនឹងវាធ្វើឲ្យស្ទះបេះដូងវាអត់ចិត្តល្អអានឹងក៏គេត្រូវលេបឆ្នាំនឹងដែរតែគុណវិបត្តិរបស់ឆ្នាំរបស់នឹងឆ្នាំយូផ្លាវិនសិនបងប្អូនមានញ៉ាំ4មុខតាមខ្ញុំចាំពី1 2 3 4មុខបាទតែ4មុខបាទអាមុខទី1ជាឈាមរាវប៉ុន្តែវាធ្វើឈាមរាវប៉ុន្តែបងប្អូនក្រាស់ព្រួយបារម្ភពេកបើយើងញ៉ាំទៅបើយើងចាប់ផ្ដើមមានបញ្ហាឈឺពោះឈឺអីណាព្រោះអញ្ចឹងគេឲ្យចេះញ៉ាំមួយបាយណាបងប្អូន
ឬក៏ផឹកដូចជាចុកខាងឆ្វេងបេះដូងចង់ខ្អួតចឹងអានេះគេជួយបញ្ចាំតែគេដូរថ្នាំហើយខ្លះថ្នាំនេះជិះទុកប៉ុន្តែជួយនេះតែមួយពេលខ្លីរយៈពេលខ្លីទៅឲ្យយើងញ៉ាំជាមួយបាយថ្នាំហ្នឹងណាបាទអានឹងដោយសារនឹងខ្លាចវិទ្យាថាធ្វើឲ្យកពុះយើងដូចធ្វើកាប៉ះយើងវាសូកនេះគេថា irritation នេះវាដូចតែទៅនេះហើយចង់ខ្អួតឬក៏ខ្អួតហ្នឹងតែបើលេបទៅវាសាប់តែរយៈមិនសាប់តែខ្អួតមានមកឈាមមកផងអានឹងត្រូវជុំចាប់យ៉ាងប្រញាប់ឬពេកហ្មងដើម្បីគេបញ្ឈប់ថ្នាំហ្នឹងដោយសារយើងមិនសមត្រូវធៀបជាមួយថ្នាំហ្នឹងហើយយើងមិនសមគ្នាជាមួយថ្នាំហ្នឹងមានតែគេដូរថ្នាំថ្មីឲ្យយើងបាទនឹងមនុស្សជួយនេះគាត់ថាដូចមិនលាហានទីទួយហ្មងបងប្អូនហ្នឹងអត់ថាហ្នឹងដោយសារអ្វីដែលសពពុកជំនឿខ្ញុំដាក់អស្ចារ្យហ្នឹងណាគឺជាខ្ញុំបញ្យលឡើងកាលណាដាក់អាហ្នឹងទៅយើងចាក់ទៀតដែកមួយចូលក្នុងយើងដូចសណាញ់ចឹងដើម្បីបើកសរសៃឈាមយើងឯងខ្ញុំបញ្យលបន្តិចបដោចចាស់មុននឹងចូលបញ្យលពីឆ្នាំមួយមួយគេថាគេបញ្ចូលនេះគេបញ្ចូលវាមានអាផ្លាស្ទិកមួយដូចជាជាពុកទយោមួយសោកតែមកតែក្នុងហ្នឹងវាមានអាកាសស្ទែនហ្នឹងណាអាស្ទែនគេបញ្ចូលទៅក្នុងបេះដូងយើងឯងគឺបញ្ចូលតាមណាបើសពនេះគឺថាជួននេះតាមគៀនកលៀនយើងឬក៏តាមសរសៃដៃយើងអាចថាអាត្រីអាសរសៃឈាមក្រហមយើងណាដែលចេញពីបេះដូងវាធំហ្នឹងគេរុញតាមបេះដូងយើងមកគេរុញញ៉ៃទៅទៅដល់បេះដូងយើងឬបងប្អូនរូបខ្ញុំទៅហាញសិនដើម្បីបងប្អូនដឹងថាតើយ៉ាងម៉េចដែលខ្ញុំបញ្យលទៅព្រោះខ្ញុំអត់ចេះតែ technology គេណាបងប្អូនរហូតខ្ញុំមិនដឹងជាបញ្យលមិនដឹងណានោះខ្ញុំមានតែនិយាយផងបង្ហាញរូបបងប្អូនផងបាទខ្ញុំបង្ហាញរូបទៅណាបាទឃើញនេះខ្ញុំទី1ខ្ញុំបង្ហាញទាំងសងខាងខាងលីមហ្វាឃើញបេះដូងយើងនេះឃើញកូលេស្តេរ៉ុលអាលឿងលឿងនេះវាស្ទះម្ល៉េះដូចឧទាហរណ៍ថាបងប្អូនអាចស្ទះខ្ញុំមិនដឹងខ្ញុំនិយាយជាទូទៅបងប្អូនបាទហើយថាបេះដូងស្ទះគេបង្ហាញរូបឃើញនេះគេបញ្ចូលអាហ្នឹងទៅហើយខ្ញុំពង្រីកមួយទៀតទី3ឲ្យឃើញជាតសៃឈាមរបស់បេះដូងថា coronary artery គឺសរសៃឈាមដែលចិញ្ចឹមបេះដូងយើងតាមរងបាទអវែននឹងវាជានាំឈាមប្រើបេះដូងប្រើប្រាស់ចំណីអាហារអុកស៊ីហ្សែនអីហើយអស់នាំឈាមបក់ទៅសួតវិញបេះដូងហើយបានទៅសួតវិញដើម្បីដូរអុកស៊ីហ្សែនណាដល់នោះគឺថាគេអាចអវែនណានេះអត្រីគេបងប្អូនគេបញ្ចូលគេបញ្ចូលបងប្អូនណាបញ្ចូលទៅហើយរុញរុញទៅហើយបានគេបើកអាហ្នឹងមកហើយគេដកអានឹងចេញមកដល់អាហ្នឹងគឺចំហនធ្វើអីបងគេអាទី3នេះទី1គេរុញចូលឡើយដូចខ្ញុំជម្រាបយ៉ាងអត់យល់ហើយដល់គេដកយកចិត្តពួកគេបំផោងអានេះសិនអាសំណាញ់វាណាដូចសំណាញ់ចឹងដូចស្រោមមួយចឹងអានឹងនៅតែដកដកវាចេញមកបានវាបើកអាសំណាញ់នឹងឡើងបើកសំណាញ់នឹងមុខងារសំណាញ់ណាអាស្ទែននឹងគឺមុខងារវាឲ្យឈាមរត់ស្រួលវិញតាមពិតស្ទះនេះតែខ្ញុំបង្ហាញនេះគេទៅໃສឈាមស្ទះនេះអានេះគេវាបើកវាអាផោងនឹងមកតែសំណាញ់វាប៉ោមកដែរបាទអានេះខ្ញុំចង់ឲ្យបងប្អូនយល់ណាបងប្អូនពិសីណាឡើងប្រាច់ដកវិជ្ជមកគេមិនបញ្យល់ទេបងប្អូនទៅណានេះក៏ដូចគ្នាដែរគ្នាខ្ញុំបង្ហាញនឹងដើម្បីយល់អានឹងយប់នេះនឹងជាបេះដូងគឺជារបស់មួយសំខាន់ណាស់មិនក៏ថាសំខាន់ទីបេះដូងគឺជារបស់មួយនឹងម៉ាស៊ីនបូមទឹករបស់យើងតែម្ដងបូមជុំវិញខ្លួនយើងតាំងពីបាតជើងរហូតដល់គូក្បាលយើងតែសៃចុងចុងគេមកដូចមេឈើអាចុងគេបំផុតនឹងគឺថាពឹងបេះដូងរហូតហើយតែសៃឈាមទុតិយនឹងតែពួកយើងធ្វើកូលេស្តេរ៉ុលឡើងវាស្ទះឡើងលឿនដល់ចិត្តទៅដល់បងប្អូនមើលតែវាស្ទះយ៉ាងហើយបងប្អូនមានផ្លូវអីបេះដូងនេះនិយាយតែបេះដូងសៃកន្លែងណាក៏អាចស្ទះដែរបងប្អូនដល់បេះដូងយ៉ាងម្ល៉េះយើងត្រូវដាក់អតយោនឹងដាក់អាសនាញ់ចូលនឹងគេហៅអាស្ទែននឹងនឹងពាក្យនឹងពាក្យអង់គ្លេសខ្ញុំមិនដាក់ថាអីដែរខ្ញុំថាសនាញ់ទៅចុះឬក៏ស្រោមមួយដាក់ចូលដើម្បីបំពងតែបើឈាមរត់មកធម្មតាវិញវាស្ទះផ្លូវនិយាយថាផ្លូវយើងវាស្ទះឥឡូវសិស្សឯងសាស្ត្រថាអ
ដីសម្បត្តិដីវាជើងភ្នំទេយើងបាត់តែភ្នំមកដីវាធ្លាក់មកវាវាកាំងអាផ្លូវដើរអាផ្លូវឡានណាមិនឲ្យយើងត្រូវធ្វើម៉េចមានតែរោគអ្វីមួយដាក់ចូលទៅគៀសអាដីគៀនគៀនអាកូលេស្ត្រុលគៀនទៅធ្វើឲ្យវារត់ចូលស្រួលវិញបាទអញ្ចឹងមកខ្ញុំបង្ហាញអាចុងក្រោយដើម្បីសួរបញ្យល់យុគនេះអាអេនជូអាអេនជូផ្លាស្ទីនឹងបបាក់បញ្យល់បន្តិចបាទខ្ញុំចង់រូបភាពឲ្យបញ្យល់បណ្ដាលម្ដងហើយក្នុងបេះដូងមួយមួយបងប្អូនឃើញហ្នឹងណាខ្ញុំបង្ហាញទាំងពីរអានេះមួយហើយចិត្តបរិយមួយឲ្យបងប្អូនទាំងពីរហើយអ្នកចប់បេះដូងវិញមិនខ្ញុំបញ្យល់រូបសញ្ញាឡាអានឹងបងប្អូនបាទខ្ញុំចាប់បានព្រឹងបងប្អូនឲ្យយល់ថាបងប្អូនដែលប្រើហ្នឹងគេដាក់អានឹងចូលរឿងអីគេដាក់នឹងចូលអញ្ចឹងបញ្យល់បងប្អូនទីមួយតដាក់នឹងចូលវាជាតិសំណាញ់មួយដើម្បីឈាមរត់ធម្មតាមកវិញកុំឲ្យស្ទះផ្លូវបេះដូងណាអត់ប្រសើរឈាមបេះដូងចិញ្ចឹមបេះដូងបើវាស្ទះហើយបេះដូងអត់មានអុកស៊ីហ្សែនអត់មានហូបអាហារទេគឺវាចែកឋានដែរកោសិកាម្ដងណាវាទៅប៉ុណ្ណឹងទៅជាបេះដូងម៉ាស៊ីននិយាយលេងទៅចប់បេះដូងថាយើងពំកម្លាំងនេះ6សេះយ៉ាងនិយាយលេងណាបងតែបើវាស្ទះកន្លែងណាវាងាប់កោសិកាកន្លែងហ្នឹងជាលិកាកន្លែងហ្នឹងមានន័យថាបេះដូងរបស់យើងវាខ្សោយ6សេះនៅតំបន់មាន4សេះ5សេះឬ4សេះឬ3សេះពេលដែលម៉ាស៊ីនខ្សោយហ្នឹងឯងដែលយើងគេហៅច្បាស់ស្រុកនេះគេពាក្យថាបេះដូងខ្សោយមានយើងអាចខ្សោយសពីទៅព្រួយបារម្ភខឹងប្តីខឹងប្រពន្ធឬស្អីណាបាយសងសារអីមិនមែនទេអាហ្នឹងគឺផ្សេងបេះដូងខ្សោយភ័យនោះអភ័យរឿងគេហៅថាការលំបាកចិត្តពិបាកចិត្តនឹងនេះទៅវិញទេតែនេះខ្សោយមែនទេតែបេះដូងចុះខ្សោយទៅខ្សោយទៅគឺយើងពិបាកព្រោះឈាមរត់ដល់ចុងគ្រូក្បាលដល់ចុងដៃចុងជើងសីសកអនជួយចំណៃអាហារប្រមុខងារឈាមរបស់យើងតែសាច់ឈាមរបស់យើងនាំអ្វីៗដឹកជញ្ជូនទៅចិញ្ចឹមកោសិកាទៅដល់ចុងដៃចុងជើងផ្នែកជាតិកលៀននេះណាបងប្អូនទាំងអស់មកហើយដាក់ជាតិថ្នាំឲ្យឈាមរាវនោះបងប្អូនខ្ញុំមិនដឹងអានេះនិយាយជាទូទៅថ្នាំបងប្អូនឯងចាំថានៅពេទ្យនិយាយរឿងបន្តិចនៅពេលក្តីនៅហ្វាមស៊ីក្តីគឺសាច់ទៅសួរពួកខ្ញុំគេហៅ match check មិនឆែកតែបងប្អូនញ៉ាំ3ថាម3 4មុខចឹងសួរនាំចឹងឯងហើយបានបញ្យលមួយមួយឲ្យយល់ទៅបងប្អូនយល់ពីខ្លួនឯងដូចជាមិនមែនធ្វើវិចារខ្លួនឯងយល់របស់ខ្លួនឯងទៅវាដូចមានការកក់ក្តៅនិងការប្រាថ្នានិងការយល់ការប្រាថ្នាតាមបងប្អូនដូចពេទ្យតែមកដល់សតការិកគេសួរនាំគេទោះបងប្អូនកំខឹងគេហាក់គេរេងទៀតគេទូរស័ព្ទខ្ញុំកាន់ទៅពេទ្យចឹងទូរស័ព្ទទៅហ្វាមស៊ីណាឥឡូវឯងទៅទិញតាមហ្វាមស៊ីណាចឹងមិនខ្ញុំមិនមែនថាមិនចង់ឲ្យតមកខ្ញុំបងប្អូនទៅច្រើនពេលគេអត់ដឹងទេមកការព្យាបាលក៏មិនមុតមកល្អដែរមិនជាក់ស្ដែងបងប្អូនមិនចឹងបើយើងទៅហ្វាមស៊ី3 4ញ៉ាំអានេះទិញអានោះបន្តិចអានោះបន្តិចនោះតិចដល់តែគេលេខទូរស័ព្ទជួយគេទូរស័ព្ទទៅហ្វាមស៊ីតែមួយឬពីរគេអត់មានពេលដឹងយ៉ាងណាយើងអត់ប្រាប់គេអស់កាលអានេះបបាក់បើយើងទៅហ្វាមស៊ីមួយគេរេងមកគេយើងដឹងបងប្អូននេះលេខពីបងប្អូនអត់ទេហ៎ប៉ុនពិសីអូញ៉ាំមកយកផ្លាវិនមួយញ៉ាំអេស៊ីតាមីមួយអង្គជាតិថ្នាំក៏បានមកណា Rose of Staten មួយសេជាតិថ្នាំ Cavasil គឺ Pendant Perendo Brilli ពីវិញអូពួកមែនហ្នឹងអញ្ចឹងហ៎បាទអញ្ចឹងទៅគេចាប់ផ្ដើមហ្នឹងណាអើដល់បញ្ចាំនេះឲ្យបងប្អូនគេពន្យល់មួយមួយអានេះខ្ញុំពន្យល់បងប្អូនឥឡូវណាបងប្អូនណាទី2អាថ្នាំអេស៊ីតាមីដែលខ្ញុំពន្យល់អតិថិមុនអញ្ចឹងគឺថ្នាំនេះគឺសម្រាប់បន្ថយ Cholesterol អាក្រក់ឈ្មោះ Triglycerides ចូលតែទីប្រមាណណាខ្ញុំតែនិយាយទៀតវាវែងទៀតមិនបងប្អូនមើលអាទឹកមុនទៅចោះបាទហើយបញ្ហាដែលគុណវិបត្តិរបស់អេស៊ីតាមីនដែលត្រូវត្រៃគ្លីសេរ៉ាយចុះនោះគឺវាតិចតួចភាគច្រើនទៅតាមផងចាប់បានចុកសាច់ដុំឈឺសាច់ដុំនៅអត់មូលហេតុអីអានេះតែជួបចំណិតជួយគេសួរនាំទៅគេយល់គេថាអូប្រហែលជាមកថ្នាំគេដូរថ្នាំផ្សេងអត់ទៅមួយទៀតរូសវ៉ាស្តេតនឹងគឺគេហៅគ្រីស្តលណាពីនេះវិញណាអានោះគឺចុះគ្លីសេរ៉ុលទៀត
ដូចខ្ញុំជម្រាបទឹកមុនវាមានអាក្រូស្វាកក2ល្អមួយអា LDL រូស្វាស្តេតនេះចូលបញ្ចុះ LDL ហ្នឹងមើលហើយអានឹងក៏រោគសញ្ញាវាប្រហែលគ្នាដែរកាលណាបញ្ចប់ដល់ចុកសាច់ដុំអីដល់មូលហេតុហ្នឹងអត់មានមូលហេតុហ្នឹងត្រូវជួយប្រចាំដែរគេដូចខ្លាំងដែរអានឹងគុណវិបត្តិដល់ឆ្នាំទី4ឆ្នាំអាម៉ាក់ទី4កាវស៊ីលពេលរ៉ិនដប្រីលគឺថាឆ្នាំខ្ញុំមិនបាច់និយាយក្រុមគូសាវាអីវិញឆាតែវាជួយបញ្ចុះឈាមរបស់យើងបញ្ចុះសម្ពាធឈាមយើងចាំទៅចុះបញ្ចុះសម្ពាធឈាមឲ្យទៀតទៅយើងមិនមានបញ្ហាកាលណាសម្ពាធឈាមពោះស្អីក៏បញ្ហាដែរដូចជំនឿបងប្អូនដែរតែសម្ពាធឈាមពោះចុះទៅសាច់ឈាមទូទៅគូក្បាលយើងភ្នែកយើងកលៀនយើងទៅទុកឈ្នះនេះមិនឈ្នះទេតែមិនចេះវាផ្ទុះដល់ប៉ោងប៉ោងអញ្ចឹងអានឹងដែលគ្រោះថ្នាក់ដល់ជីវិតរបស់យើងណាបងប្អូនហើយកាលណាទៅសាច់ឈាមដែរនៅបេះដូងទៀតតែវាស្ទះអីទៅវាធ្វើឲ្យបញ្ហាអីបងប្អូនពីធ្វើឲ្យបេះដូងខ្សោយ heart failure អញ្ចឹងគេយកថ្នាំនេះជួយបញ្ចុះឈាមផងឬក៏ជួយបេះដូងយើងខ្សោយផងហើយកាលណាទៅសម្ពាធឈាមនឹងទៀតក៏វាមិនសូវមានបញ្ហាដល់កលៀនយើងដែរបងប្អូនអារោគសញ្ញាដែលប៉ះពាល់ដល់កលៀនវាជារឿងមួយតិចតួចប៉ុន្តែវាជួយបន្ថយសម្ពាធទៅវាមិនប៉ះពាល់ដល់កលៀនកលៀនជួយគេទៅសាច់ឈាមយ៉ាងច្រើនកលៀនយើងបងប្អូនទាំងពីរណាយើងត្រូវប្រយ័ត្នលើឈាមយូរយូរខូចកលៀនអត់ដឹងខ្លួនណាយូរយូរខប៉ប៉ផ្នែកអត់ដឹងខ្លួនណាកាំងបេះដូងក៏អត់ដឹងខ្លួនស្អីក៏អត់ដឹងស្រូកក៏អត់ដឹងខ្លួនតែអស់ហ្នឹងខ្ញុំបញ្យលតិចទៀតតិចទៀតពីអវ័យចំណៃហាខ្ញុំនិយាយតិចទៀតតែបងប្អូនយល់ដើម្បីមានតម្លាភាពឲ្យបកក្រោយទៅមើលខាង lifestyle disease ដែលខ្ញុំជម្រាបបងប្អូនទឹកមុនណាបងប្អូនណាហ្នឹងមកហើយអា cover ceiling វាជួយបញ្ចុះសម្ពាធឈាមហើយមិនត្រឹមវាជួយបេះដូងកណ្ដាលយើងបេះដូងយើងយ៉ាប់ពីបងលើវាស្ទះតសៃឈាមច្រើនមិនអត់បេះដូងវាអត់សូវមានកម្លាំងមិនដូចស្ទះយ៉ាប់មិនវាសុខដាក់ស្ទែងម្ល៉េះនេះក៏ជួយដែរជួយឲ្យសម្ពាធឈាមវាទៀតទៅហើយកុំឲ្យបេះដូងខ្សោយដែរព្រោះវាឲ្យអញ្ចឹងទៅបើបេះដូងមិនសូវប្រឹងណាបងណាបងណាហើយញ៉ាំថ្នាំចំណាំលើឈាមខ្ញុំជួយចិត្តឲ្យយប់បងប្អូននេះមិនអាចញ៉ាំពេលព្រឹកវាល្អម្យ៉ាងព្រោះភីច្រើនព្រលឹមឡើងខ្ញុំចាប់បានព្រឹកយើងបើកឡានអញ្ចឹងចាប់បានមកឡានហ្នឹងគឺមិនសិនជាដើររត់អត់ជប់ហ่ะតែយើងគេគឺសម្ពាធឈាមយើងទៀតហ่ะជីបចរយើងទៀតអមឡើយខ្ញុំជួយចិត្តឲ្យញ៉ាំពេលព្រឹកអានេះខ្ញុំណាតែបើញ៉ាំពេលយប់តោះមានមូលហេតុអីមួយថាយើងជប់ឡើងដោយគ្មានដឹងមូលហេតុអីសត្វឈាមឡើងអាហ្នឹងវាជារឿងមួយដែលតិចតួចឯងអាហ្នឹងពាក្យអង់គ្លេសវាមានពាក្យគេហៅ idiosyncrasy ណាណា paradoxical effect ហ្នឹងគឺយើងមិនដឹងអាហ្នឹងយូរតិចប៉ុន្តែភាគច្រើនប្រលឹមឡើងគឺយើងជួយពួកវាបាន24ម៉ោងមែនប៉ុន្តែថ្នាំមួយឲ្យបងប្អូនពន្យល់តិចចឹងការប្រើថ្នាំសំខាន់ណាស់អញ្ចឹងមកនៅ pharmacy ខ្ញុំបើបងប្អូនមានថ្នាំនេះតែ3 4មុខពួកខ្ញុំសុំមើលទេគេហៅ match check ពន្យល់បងប្អូនមួយផ្លែទេ15 10នាទីចឹងហ่าចប់ហើយយល់ណាបាទឬក៏ទឹកនោមផ្អែមក៏ពួកគេហៅ diabetic check ហ្នឹងគឺ automatically check របស់បងប្អូនកំប្រួយអត់មានអស់លុយកាក់ទេតែបងប្អូនយល់អំពីរោគរបស់ពួកបងប្អូនអញ្ចឹងបងប្អូននៅប្រទេសផ្សេងផ្សេងទៀតអាចមានលទ្ធភាពនៅប្រទេសអូស្ត្រាលីចូលទៅ pharmacy មកប្រាប់ pharmacy pharmacy យើងមកថាជួយខ្ញុំឆែកមើលខ្ញុំញ៉ាំ4មុខដូចបងប្អូននេះ4មុខណា4មុខហ្នឹងតែជួយមើលខ្ញុំមើលយ៉ាងម៉េចយ៉ាងម៉េចត្រូវលេខត្រូវញ៉ាំលេខខ្លាំងម៉េចម៉េចណាតើប្រយ័ត្នប្រយែងម៉េចម៉េចខ្លាចប៉ះពាល់ម៉េចម៉េចហ្នឹងគឺអសត់ឆែកទៅយល់យើងទាំងអស់អត់មានអមរៀលទេបងប្អូនណាអាហ្នឹងគឺសំខាន់ប្រៃហ្នឹងហើយសំខាន់ទៀតអាកាវសៀលហ្នឹងគឺដើម្បីសម្ពាធឈាមទៀតបងប្អូនស្ទះតសៃបេះដូងហើយសម្ពាធឈាមខ្ពស់ហ្នឹងគឺគ្រោះថ្នាក់ធ្ងន់មកនិយាយចប់បណ្ដាស្រួលណាបាទចម្លើយបានយើងដាក់អត្តយោហ្នឹងអាគេហៅសំណាញ់ហ្នឹងដើម្បីឈាមរត់ល្អមកវិញមើលរូបផងហ្នឹងបងប្អូនណាទី2គឺថា cholesterol ត្រូវទៅទៀតវិញមកពីអាលឿនលឿនហ្នឹងគឺ cholesterol ហ្នឹងឯងបងប្អូនដែលខ្ញុំឲ្យជួយបង្ហាញបងប្អូនមិនមែនទេណាខ្ញុំពង្រីករូបបន្តិចឲ្យបងប្អូនមើលបន្តិចចុះបាទ
នេះគឺខ្ញុំជូនមជ្ឈិមម្នាក់មើលឃើញទេអាលឿងលឿងហ្នឹងគឺកលេសរ៉ុលហើយមើលតែក្រហមហ្នឹងគឺតែសៃឈាមរត់គ្នារត់រត់រុំមើលរត់ផ្លូវរត់មិនចង់រួចហ្នឹងបានសោកអាស្តែហ្នឹងដើម្បីឲ្យវារីកឲ្យវារីកបាទឲ្យវារីកណាហើយតែមិនសួរសួរវាឈាមវាកកអានេះ blood clot ខ្ញុំមើលខ្ញុំដាក់សោកអង់គ្លេសខ្ញុំអត់ចេះកែទៅលឿនហ្នឹងមិនដឹងកែមិនបងប្អូនខ្ញុំនេះចាំមើលខ្ញុំខេខំរៀនចំងាយបន្តិចទៀតតលេបន្តិចឲ្យបងប្អូនក្រៅបកកែឲ្យជួយខ្ញុំណាបងអំគីមរីដូចស្គាល់ឈ្មោះមកមីខ្ញុំបាទអានឹងគេនេះរឿងវាទៅវា blood clot វាស្ទះអញ្ចឹងបងប្អូនញ៉ាំអាឆ្នាំឈាមរីអំបាញ់មិញនេះអាឈ្មោះអាយូផ្លាវិននេះយូពីហាប់ពីចូលគ្នាបាទផ្លាវិននេះគឺផ្លាវិចពីដើមមកគ្រប់ពីដូក្រៀនបាទបូកជាមួយអាស្ព្រីនឃើញទេថាផ្លាកហ្នឹងគេនឹងអាលឿនគេហៅផ្លាកស្រុកនេះហៅដូចកំរកេរេសរលយណាដល់អាកដាលហ្នឹងវាឈាមចាប់ប្រាំកកហើយពួកវារត់អត់រួចហ្នឹងវាបាននេះពេកវានេះស្ទះវាស្ទះ lack of blood flow វាដាក់អសអងនេះខ្ញុំបញ្យលតិចចង់ខ្ញុំដាក់អត់បានបញ្យលណា lack of blood flow តើអា blood ហ្នឹង clot ណាគេមិនបងឯងត្រូវលេបអបសាហូបឆ្នាំឈាមរាវហ្នឹងឲ្យវារាវកុំឲ្យវាកកតន់ហើយដាក់សំណាញ់ហ្នឹងទៀតខ្លាចវាមានប៉ះពាល់អីកាលេសូលវាទុំនឹងសំណាញ់ហ្នឹងទៀតណាអាស្រោមណានឹងអាហ្នឹងមួយដែរចាំមិនហើយបញ្ចប់ត្រឹមរូបបងប្អូនចោះមកបងប្អូនពូនមិនបានជម្រាបខ្ញុំពីមូលហេតុទេណាបើខ្ញុំបញ្យលណាជាទូទៅទាំងអស់គ្នាស្ដាប់ទេព្រោះអាចស្ទះបេះដូងឬខ្លាំងកាលេសូលច្រើនពេកឬគេឆោតទៅឃើញអាសរសៃឈាមខ្ញុំវាស្ទះច្រើនពេកគេដាក់នឹងសំឡេងតែស្ទះច្រើនពេកត្រូវតែវះមកពុះដើមទ្រូងនិយាយពីអសូរពុះដើមទ្រូងហើយគឺគេចាប់ផ្ដើមយកសរសៃយើងធ្វើជាស្ពានចម្លងសរសៃដែលស្ទះមួយមួយហ្នឹងតែដល់សរសៃនេះស្ទះហើយបងប្អូនគ្មានផ្លូវណានឹងជួសជុលទេក្រៅពីបើយើងមិនសូវស្ទះខ្លាំងអាស្ទែនអាមិញហ្នឹងតែបើវាខ្លាំងពេកច្រើនពេក3 4ហ្នឹងគឺយើងត្រូវទៅទៅយោហើយដែលថាធ្វើស្ពានចម្លងទៅយោឆ្លងបាទអាហ្នឹងឯងបាទហើយទី2អាកណាបងប្អូនញ៉ាំអាចាកវិសៀលហ្នឹងវាអត់បញ្ហាទេគាត់ថាវាមានជាតិដូចថាពាក្យអង់គ្លេសវាថាញ៉ាំតាមហ្នឹងទៅវាអាចប៉ុន្តែឈាមមិនសូវអស់ប្រមាណទេវាមានដូចថាវាមានឡើងច្រើនបន្តិចណាដល់បងប្អូនវាចាក់មិនដឹកគេបូមឈាមវាមិនថាឃើញប៉ុន្តែឈាមវាខ្ពស់ពេកគេសួរមូលហេតុដែរថាយើងញ៉ាំចេកច្រើនពេកឬក៏ញ៉ាំម្ហូបអាហារណាដែលសម្បូរជាតិប៉ុន្តែឈាមច្រើនណាអានឹងយើងត្រូវតែបន្ថយម្ហូបអាហារដែលសម្បូរប៉ុន្តែឈាមបើវាខ្ពស់ទេបើធម្មតាពីទុយចេកមួយពីរវាគ្មានបញ្ហាបងប្អូនកំប្រួយទេទី2អំបិលខ្លះដែលយើងថាអូយើងលេខឈាមយើងញ៉ាំអំបិលសូដ្យូមក្លរ៉ៃណាអាសូដ្យូមក្លរ៉ៃណាវិញនេះយើងញ៉ាំអាប៉ូតាស្យូមនឹងវាប្រៃនឹងអំបិលដែរប៉ុន្តែជាប៉ូតាស្យូមឡប់កាលណាយើងញ៉ាំកូវីសៀលអសតការីតែតែបិទអាកដាស់មួយពណ៌ត្រង់គេហៅផ្កាព្រៃមេយណាវិញដាក់ do not take extra potassium ណាកុំឲ្យញ៉ាំថែមណាឡប់បងប្អូនត្រឹកដាច់ដែរសួរសំណួរអសតការីតើឥឡូវខ្ញុំញ៉ាំថ្នាំអាកូវីសៀលលើខ្ញុំទួយលើឈាមខ្ញុំទៅទិញជាអំបិលមួយយ៉ាងជំនួសអំបិលតែអំបិលជំនួសអំបិលជាតិប៉ូតាស្យូមទេអានឹងវាចាំដិតរបស់សតការីក៏នឹងសម្រាប់យើងមិនឲ្យញ៉ាំឬញ៉ាំណាអសតការីគេបូមឈាមអត់ទៅចាំដិតគេបូមឈាមគេដឹងណាថាអូអ្នកឯងប៉ូតាស្យូមច្រើនបន្តិចកុំបែរជាញ៉ាំអីដឹងឬក៏ទិញអំបិលជាតិប៉ូតាស្យូមរកដឹងអានឹងយើងត្រូវស្ដាប់វាចាំដិតណាណាសតការីក៏ប្រាប់យើងត្រូវធ្វើមិនធ្វើយ៉ាងណាលហើយខ្ញុំនិយាយពីរឿងអតយោនឹងគឺថាគាត់ដាក់បើផ្លូវអត់វិញនេះប៉ិនសណាងដែរបងអូនមិនបាច់ទៅវះបេះដូងទេប៉ិនដឹងស្ទះប្រមាណមកដឹងណាបងអូនស្រុកនេះតែ3 4នឹងគេវះហើយវាវះពុះដើមទ្រូងមកហើយវាដាក់តយោយកទៅសៃឈាមដៃយើងនឹងជើងយើងបន្តហើយណាបងប្អូនអានឹងវាជារឿងគិតមិនរួចតែយើង
យ៉ាងហោចណាស់គឺយើងនៅរស់បានយូរទៀតបងប្អូនវាស្រួលណាស់បងប្អូនហ្នឹងគឺកំណត់ចង់ឲ្យទៅយោសរសៃឈាមរបស់យើងឈាមក្រហមទៅចាក់អាតរីឈាមក្រហមវែងឈាមខ្មៅឈាមនឹងកម្លាំងនឹងសាយយើងចាប់ផ្ដើមកោសិកាបញ្ចេញជាតិពុលកាបូនដោកសាយក្រោយពីដកដង្ហើមយកជាតិអុកស៊ីសែនហ្នឹងគឺត្រូវនាំវិលមកសួតវិញទៅតាមរយៈបេះដូងបាទគេបូមមកគេទៅបេះដូងបូដូងដូឈាមក្រហមមកវិញទៅទុកឈាមខ្មៅនឹងគេដូអុកស៊ីសែនហ្នឹងក្រហមទៅវិញបកទៅវិញវិលចុះវិលឡើងហ្នឹងថ្ងៃៗអត់ឈប់ទេបងប្អូនអានឹងឯងអញ្ចឹងការដែលឈប់នេះខ្ញុំជម្រាបបងប្អូនថាការបើប៉ះសិនជាបងប្អូនដែរវាចាំតែចង់ឲ្យបងប្អូនដាក់សែននឹងកំព្រួយអានេះតាមខ្ញុំជួបប្រទេសយូរណាស់បងប្អូនគឺថាមួយថ្ងៃឯងភាគច្រើននៅស្រុកនេះតាមមួយថ្ងៃឯងទឹកផ្ទះវិញពេលព្រលឹមងាយទៅវិញក៏បានជួយគេឲ្យនៅ24ម៉ោងដែរមួយភាគច្រើនណា24ម៉ោងយ៉ាងច្រើន2ថ្ងៃយ៉ាងច្រើនណាមួយថ្ងៃគេនៅពេលតែមួយថ្ងៃដើម្បីគេមើលតាមដានយើងឯងខ្លាចមានបញ្ហាពួកយើងខ្ញុំថាសំឡងវិញដាក់សែននឹងយើងវះពុះបែដងមកហើយមែនស្រួលមកពុជាកណ្ដឹកឈីដែរព្រោះអាចាញ់យើងវាគេពុះជា២បាត់ហើយនោះវាកាត់គ្នាហ្នឹងអានេះដែរនោះវាមិនមែនជាការវះកាត់អីធំដល់ពុវិសោកទៅតាមសរសៃឈាមយើងដែរទឹកបេះដូងដែរនេះវាស្រួលដែរហើយវាកម្រមានបញ្ហានេះតាមការជួបប្រទេសរបស់ខ្ញុំបងប្អូនណាតែបើវិជ្ជាដឹកអីគេណាគេមានការពិសោធន៍តិចទៀតខ្ញុំក៏តិចទៀតអានេះការពិសោធន៍របស់ខ្ញុំតែខ្ញុំមិនដែរជួបប្រទេសអ្នកតបស្ទែនមកមានបញ្ហាបាត់ដែរលឺប្រមាណហើយការខ្ញុំនឹងខ្ញុំតាមដឹងណាបងប្អូនលហើយមានកំព្រួយទៅតាមវិជ្ជាទៅតាមឯងទៅដាក់អាស្តែនហ្នឹងទៅចុះណាជាជាងយើងទៅពុះបេះដូងពុះតាមធំយើងបាទតែឥឡូវខ្ញុំចង់បញ្ចប់រឿងស្តែនហ្នឹងហើយនឹងរោគបងប្អូនស្រីទៅចុះហើយខ្ញុំបកពីរឿងរោគសញ្ញាទំនាក់ទំនងដែលឆ្នាំបងប្អូនលេបនេះវាតកតងនឹងរោគដែលខ្ញុំនិយាយយប់នេះគេហៅថាចង់កាំងបេះដូងឬក៏កាំងបេះដូងខ្ញុំជម្រាបរោគសញ្ញាដែលខ្លីៗពួកខ្ញុំជម្រាបបងប្អូនយូរដែរតែមិនឆ្លងពីដែរបញ្ហាហ្នឹងបងខ្ញុំជម្រាបថ្ងៃនេះសារដើមវិញទៀតពួកខ្ញុំជួយចិត្តតែបងប្អូនដែលមានបញ្ហាអីយករឿងមកជជែកទាំងអស់គ្នាបាទបងប្អូនយល់ទាំងអស់គ្នាអានោះវាច្បាស់ជាជាងខ្ញុំចែកលើកប្រធានមកបងប្អូនដូចថាមិនចង់យកចិត្តទុកដាក់ក៏អត់បានការដែរតែបងប្អូនដែលដាក់ប្រធានមកហ្នឹងតកតងនឹងរោគកាំងបេះដូងហ្នឹងនឹងហើយឬក៏ស្ទះសរសៃបេះដូងហ្នឹងក៏យកនឹងជជែកពីរឿងហ្នឹងតែម្ដងដែលអ្នកកាំងបេះដូងគឺសរសៃឈាមវាស្ទះហើយអាចគេហៅ coronary artery ពីប្រងណាពីអង់គ្លេសណាតែអត់ទៅសៃបេះដូងយើងនេះអានេះតែខ្ញុំបង្ហាញបងមិញពីស្ទះដូចចាស់បាទនេះគេនេះឃើញបងរូបបងបេះដូងបងប្អូនបងឃើញបេះដូងច្បាស់ណាទៅសៃនឹងចំបេះដូងនេះវាស្ទះតើវាស្ទះមិនសិនមកទឹកនេះខ្ញុំជម្រាបបងមិញចឹងអានោះបញ្ហាបណ្ដោយម្ល៉េះហើយនៅប្រទេសអូស្ត្រាលីនេះច្រើនណាស់បងប្អូនកាន់តែច្រើនទៅច្រើនទៅនេះការជំជួបប្រទេសនេះណាគឺច្រើនតាមស្ថិតិអញ្ចឹងណាបាទគឺថាតកាំងបេះដូងបើយើងអត់ដឹងរោគសញ្ញាគឺយើងទៅដល់អត់មកវិញតែបើយើងដឹងយើងរៀងអំប្រឡងតាន់គេជួយជីវិតយើងឬក៏មានឆ្នាំបាញ់ក្រមដល់តិចតិចខ្ញុំជម្រាបបន្តិចឯងខ្លីតែចង់វែងយុគនេះបាទបងប្អូនរស់អាចការពារជីវិតបងប្អូនបានឲ្យតែបងប្អូនចេះប្រាថ្នាខ្ញុំនិយាយរឿងនឹងបន្តិចមុននឹងចូលទៅចាស់នេះរឿងការពិតមករឿងច្រើនណាស់បើនិយាយរឿងមួយដែលបងប្អូននិយាយ Facebook ប្រហែលឆ្នាំមុនណាលោកក៏រស់នៅសុខខ្មែរបាទគាត់នៅនេះឯងគឺថាពេលឯទៅវិទ្យាពេទ្យខ្ញុំមិនបន្ទោសខ្ញុំថាអ្នកណាក៏ធូរធោដែរតែអត់ចាប់អារម្មណ៍តិចតិចខ្ញុំប្រយុទ្ធបញ្ហាខុសគ្នាទៅរឿងចង់កាំងបេះដូងឬក៏រោគគេហៅមិនរំលាយហាណារំលាយហាណាចេះតែដូចក្តៅដំធូងចុកដំធូងខាងឆ្វេងណាវាប្រហែលគ្នាម្ល៉េះទោះជាវិជ្ជាដឹកនេះខ្ញុំក៏អាចខុសដែរហើយបងនោះក៏ទៅវិទ្យាពេទ្យខុសដែរវិជ្ជាមិនទៅពេទ្យថាហ្នឹងឯងក៏ទេចេញដល់ពេទ្យមកចាញ់ដល់បងនោះក៏មករោគខ្ញុំមកជួយមួយថ្ងៃពុនណារកខ្ញុំជួបថាចង់សួរយោបល់នេះ
តាធម្មមាននេះចាំតាមអីអូមិនជិះតាមតាមកាពះតោខ្ញុំជិះចុកខាងឆ្វេងនេះក៏ខ្ញុំសួររោគសញ្ញាសពគ្រប់តែម្ដងយប់នេះខ្ញុំជម្រាបបងប្អូនរោគសញ្ញាឡើយបងខ្ញុំថាមែនទេបងនេះទៅបោះទៅវិញបែទៅវិញទៅប្រាប់ឲ្យខ្ញុំបន្តែខ្ញុំជួយថាបាញ់ក្រុមឡានណាអត់ថាណាអាក្រុមឡានណាណាចូលលីងគូស្ពេពីមកបន្តែទៅនៅទៅពេទ្យវិញឯងប្រាប់ថាខ្ញុំអីសតក្រៃប្រាប់ថាត្រង់ណាពួកខ្ញុំដាក់អានឹងបាញ់ទៅខ្ញុំអោដាក់ទៅពេលឈឺឈឺទៅដាក់ទៅធូរអញ្ចឹងទៅពេទ្យភ្លាមប្រាប់ថាខ្ញុំបាញ់អានេះធូរអសតក្រៃថាឲ្យខ្ញុំមកពេទ្យវិញមួយប្រពន្ធប្រាប់ពេញពុនហើយប្រពន្ធក៏ទៅផ្ទះដាក់នឹងធូកហើយដាក់ធូហើយ2 3 3ថ្ងៃក៏វាតែពីប្រពន្ធខឹងហ្មងថាទៅប៉ែតទៅប៉ែតទៅប៉ែតតែវិញក៏នាំទៅប៉ែតក៏សុខទៅតាមហើយក៏ពយល់សាច់រឿងទៅអង្គគេចាំអូនចាំចូលថតមិនដូចភ្លាមទេហ្មងដល់ថតមើលមិនចាស់ថ្លៃស្ទះនឹង3ហ្នឹង3ឬ4ខ្ញុំភ្លេចបាត់ហ្នឹងដល់ខ្ញុំមើល Facebook ហ្នឹងទីខ្ញុំរើខ្ញុំចាក់ចាក់បងប្អូនស្រាប់មកនេះក៏បានចាំក៏ភ្លាមគេវះពុះបែកទំនំទ្រូងភ្លាមគេបន្តដាក់ទៅសៃឈាមហ្នឹងតមកពីដៃពីអីមកហើយខ្ញុំអត់ដឹងនេះដល់តែពេលប្រមាណអាទិត្យក្រោយមកចូលមកជួបខ្ញុំហ៎អរគុណខ្ញុំនេះសុំនិយាយបន្តិចខ្ញុំថានិយាយក៏និយាយសោះច្បាប់សុខនេះគេគឺគេលក្ខណៈណាតែបងឯងនិយាយជាទូទៅគាត់ថាបើតាមបងអូនមានបញ្ហាដែលយើងយល់ថាអីដូចជាបញ្ហានោះវាមិនមែននៅដូចជាធ្ងន់ជាងធម្មតាហ្នឹងយើងសួរយោបល់មួយទៀតណាខ្ញុំថាអង្គយោបល់ចឹងថាយើងមានយោបល់តែប៉ែតមិនច្បាស់មិនសួរខ្ញុំឬក៏ទៅជួបប្រចាំអ្នកខ្លួនឯងទៅសួរទៅជួនអីអ្នកណាក៏មានកំហុសដែរកើតមកជាមនុស្សនោះហើយក៏គាត់ក៏និយាយថាអូបងវិញមានថាសួរយោបល់អសតការីគឺសួរប្រចាំទៅតើគេមានយោបល់យ៉ាងម៉េចខ្ញុំអញបងតើគេពុះនឹងទូព្រីហើយមកវិញអូអរគុណដល់បង្ហាញមកដោះអាវខ្ញុំឃើញហ្មងបាទឥឡូវអាការៈបេះដូងភ្លាមហ្នឹងណាអាចធ្វើឲ្យកោសិកាបេះដូងយើងនេះដែលជាម៉ាស៊ីនបូមទឹកវាងាប់តើវាងាប់ច្រើនណាស់កាន់តែបេះដូងកាន់តែខ្សោយណាស់អានេះខ្ញុំជម្រាបពុះវាជាម៉ាស៊ីនបូមទឹកបងប្អូនហើយនៅប្រទេសអូស្ត្រាលីនារីតិចជាងបរិសនេះបងបងប្អូនណាប៉ុន្តែបរិសច្រើនជាងនារីនេះនិយាយត្រូវណាបងប្អូនគេការសិក្សាមកគេតាមសិក្សាមកគេថានៅប្រទេសអូស្ត្រាលីនេះក្នុងមួយជីវិតរបស់យើងក្នុង430ប៉ុណ្ណេះមានតែ430,000ជាងនេះណាយ៉ាងហោចណាស់ម្នាក់ម្នាក់មានការពិសោធន៍ក្នុងការចង់កាន់មេដងណាបើគេនិយាយទៅណាក្នុងមួយឆ្នាំម្នាក់កាន់មេដងណា557,000ហើយ57,000នាក់មួយឆ្នាំបងប្អូនមានន័យថាក្នុង9នាទីឯងម្នាក់9នាទីម្នាក់ចូលពេទ្យក្នុង9នាទីបងប្អូនរាប់រាប់9នាទីប្រហែលមកចូលពេទ្យនៅប្រទេសអូស្ត្រាលីផងកន្លែងប្រទេសជឿនលឿនផងជឿនលឿនផងបាទដោយសារអ្វីដោយសារយើងអ្វីដោយសារការហូបចុកនិយាយលេងទៀតមិនតិចទេគឺថាការរស់នៅរបស់យើងទៅធ្វើឲ្យយើងកាន់តែឡើងទៅឡើងទៅការតែកែងអងច្រើនទៅច្រើនទៅដូចឥណ្ឌាខ្ញុំនិយាយដូចខ្ញុំចាំអានឹងយូរថ្ងៃមកខ្ញុំមើលតែដូចក្នុង2ឆ្នាំទៅឡើងដល់20%មានន័យថាមហូបអាធូរធារទៅយើងញ៉ាំអត់បានយល់អំពីមហូបអាដែលគេធ្វើឲ្យយើងស្រាប់មកគេហៅថា fast food ហើយ processed food ហើយធ្វើឲ្យគេតែងតែធ្វើយើងឆ្ងាញ់ដើម្បីលក់ដាច់អ្នកណាមិនទាំងឆ្ងាញ់យើងស្អីក៏ឆ្ងាញ់ដែរតែបើយើងឆ្ងាញ់ដោយយល់ធ្វើមិនខ្លួនឯងឬក៏យើងយល់អំពីក្នុងនឹងអ្វីណាយើងក៏ញ៉ាំរាល់ថ្ងៃតដែលតដែលឬក៏យើងញ៉ាំយល់ថាថ្ងៃនេះយើងញ៉ាំបោះដែលសម្បូរជាតិខ្លាញ់ច្រើនជាតិអំបិលច្រើនជាតិស្ករច្រើនស្អែកនៅផ្ទះយើងបន្ថយអស់នឹងទៅវាទៅតែឡើងចុះឡើងចុះវាមិនបញ្ហាក៏បើតែថ្ងៃណាក៏ចិត្តតឡើងហូបថ្ងៃនេះវាឆ្ងាញ់អា KFC ណាល្ងាចទៀតអឺ McDonald's ស្អែកទៅ Pizza Hut can't say hungry jack
ដល់អញ្ចឹងទៅយើងញ៉ាំរបស់នោះគឺជារបស់ទៅជាប្រចាំថ្ងៃហ៎របស់នឹងសម្បូរអីខ្លះដូចខ្ញុំបកដដែលទេសម្បូរជាតិស្ករសម្បូរជាតិអំបិលសម្បូរជាតិខ្លាញ់អាហ្នឹងតែបញ្ហាបងប្អូនហើយជាតិស្ករទៀតទឹកក្រូចនេះវាថោកពេកថោកជាងទឹកទៅទៀតណាបងប្អូនអាហ្នឹងតែបញ្ហាម្យ៉ាទឹកក៏ថោកជាងទឹកទៀតអាហ្នឹងតែធ្វើឲ្យយើងអត់យល់ណាតែអត់ដល់អញ្ចឹងទៅកុំភ្លេចថាអាហ្នឹងជាធម្មពលទឹកក្រូចទឹកអីដូចខ្ញុំនិយាយដដែលដដែលក្នុងមកដបទឹកក្រូចកូកាកូឡាធ្វើទឹកកាពះផងមិនយើងរកកាពះណាហើយមិនត្រឹមប៉ុណ្្នឹងវាធ្វើឲ្យយើងមានបញ្ហាដោយសារជាតិស្ករ16សាព្រាឃើញទេខុសគ្នាច្រើនណាស់បងប្អូនអានឹងមកថាខ្ញុំនិយាយពីអូស្ត្រាលីបញ្ចប់ទៅចប់ពង្រែងឆ្ងាយស្ទឹកទេស្អីស្អីណាមកហើយខ្ញុំចូលអំពីបេះដូងរបស់យើងបាទកាលណាតែយើងយល់អំពីរោគបេះដូងគឺយើងអាចជួយជីវិតយើងយ៉ាងស្រួលបងប្អូនយើងមិត្តភក្តិយើងទាំងអស់គ្នាបើយល់នឹងទាំងអស់គ្នាមានតែផ្ទះយើងគួរយល់កូនយើងក្តីអីក្តីគឺត្រូវយល់ទាំងអស់គ្នាដើម្បីជួយគ្នាទៅវិញទៅមកជាធីមវើកជាក្រុមមួយនៅក្នុងផ្ទះពុកម្ដាយចៅកូនអីទាំងអស់នោះត្រូវយល់យុគនេះមកយល់យើងអាចជួយជីវិតគាត់បានហើយមិនអត់មានបញ្ហារោគរ៉ាំរ៉ៃទៅវិញក្រោយបាទអានេះខ្ញុំអោយបងប្អូនយល់ហ្នឹងមកហើយកណោតែតសៃឈាមនឹងចំបេះដូងហើយវាសាច់បេះដូងវាងាប់អញ្ចឹងពាក្យតែងាប់ចុះអានណាមកហើយដោយសារអ្វីមហូបអាហារយើងសម្រាប់វាសម្បូរខ្លាំងខ្លាំងវាធ្វើឲ្យដាតយើងវាឆ្ងាញ់អាដាតនេះជាអាចកន្លងបានសុខទុក្ខផងដោយសារអាដាតហ្នឹងមកហើយរបស់ដែលយើងញ៉ាំតអត់មានជាតិខ្លាញ់វាឆ្ងាញ់តែយើងត្រូវទម្លាប់មាត់យើងដែរខ្ញុំនិយាយដែរទម្លាប់ជាធម្មជាតិទី2បងប្អូនតែអញ្ចឹងយើងគិតថាប្រឆាំងឆ្ងាញ់យើងមិនយល់ថាក្នុងនោះវាជាស្អីអាហ្នឹងយើងបញ្ហារងឯងមិនដូចប្រព័ន្ធឆ្នាំមុនវាអត់មានអីទេយើងតែញ៉ាំអីគឺនឹងណាបាត់ហើយយ៉ាមិនឃ្លៀនដល់មើលនឹងតាដេញសាយកំបានចាប់ថៃកំបានមើលដើមធ្លោកអីឡើងធ្លោកញ៉ាំផ្លែធ្លោកមើលទៅអីមានអីដល់ផ្លែក្រៃញ៉ាំផ្លែក្រៃមានអីទៀតផ្លែព្រោះញ៉ាំផ្លែព្រោះអលបោះនឹងវាជាល្អល្អដែរបងប្អូនបើញ៉ាំត្រីមានអីជួនអីពីដើមមានតែអត់តរោភ្លើងគេញ៉ាំឆៅបណ្ដោះពីពួកអេស្គីម៉ូនៅសមុទ្រឯកោខាងលើយ៉ាងណាបងប្អូនអញ្ចឹងដែរតែដល់យើងប្រែពួកទៅយើងត្រូវយល់បើយើងឆ្លាតផ្នែកអញ្ចឹងយើងក៏ត្រូវឆ្លាតផ្នែកដឹងក្នុងនឹងស្អីដែរបើយើងអញ្ចឹងទេគឺយើងបញ្ហានេះបងប្អូនអីមែនថាប្រហែល20បងប្អូននឹងជាធម្មតាទេយើងត្រូវតែដឹងថារបស់មានតែមិនដែលអ្វីល្អ 100% ទេបងប្អូនវាមានល្អវាមានអក្រក់មកវានៅផ្លូវកដាលនេះដែលយើងចង់យុគនេះគឺបងប្អូនយុគផ្លូវកដាលស្អីផ្លូវកដាលបងប្អូនណាហ្នឹងតកណាកាឡេស្ត្រូលមានរបូតទៀតនិយាយថារបូតទៀតឥឡូវវាស្ទះរុំអានោះរឿងមួយដែលខ្ញុំថាញ៉ាំឈាមញ៉ាំឈាមរៀងមកវាស្ទះរុំតែសៃបេះដូងយើងណាតែបើពិសិនអាកាម៉ូរបស់កាឡេស្ត្រូលអាខ្លាញ់នេះដែលវារបូតចេញពីកន្លែងជាំងបេះដូងអញ្ចឹងជាងជាំងរបស់តែសៃឈាមក្រហមរបស់យើងណានេះខ្ញុំបញ្យល់តិចទេអកឡេសអលឹងលឹងចុះដាច់ទៅវាលម្អទៅវាលែងស្ទះណាប៉ុន្តែអានឹងវាទៅណាក្នុងឈាមរបស់យើងវាទៅស្ទះកន្លែងរុំណាដែលសរសៃឈាមយើងទូជួចជាងបង្ខំកន្លែងណាដែលសរសៃទូជាងបង្ខំគឺខួរក្បាលយើងទូចាអាចុងគេដូចមេឈើចុងឈើគេរងណាបាទដូចនិយាយចឹងអានឹងនេះបញ្ហាអុយកលៀនគឺជាសរសៃឈាមទូបំផុតដែលត្រង់ជាតិពុលចេញពីតាមទឹកនោមយើងតើអានឹងវាស្ទះតែយ៉ាងម៉េចផ្នែកជាងជាងដូចគ្នាទៀតតាកាឡេស្ត្រូលវាទៅស្ទះនឹងផ្នែកទៅវាមិនធ្វើផ្នែកយើងព្រឹងមើលខែលែងឃើញយូរៗទៅវាអត់មានចំណីអាហារអុកស៊ីសែនទៅអញ្ចឹងមកកោសិការបស់យើងនៅខួរក្បាលអីវាស្ទះទៀត
តែទៅវាស្ទះអានឹងបញ្ញាកម្មស្ទប់មិនតិចទៅមីនីស្ទប់ដល់ខាងទៅចប់បណ្ដោតោះកាគុកមកឡៃណាស្លាប់ឡៃងប់ដៃជើងជាហៀងឬងប់ទាំងអស់ឬនៅតែក្បាលរស់ទេអានឹងការពិបាកទាំងអស់គ្នាទាំងកូនទាំងចៅទាំងខ្លួនយើងកលៀនយើងដូចគ្នាតសៃទូចមែនតើថ្ងៃណាខ្ញុំចង់និយាយពីកលៀនយ៉ាងម៉េចបងប្អូនអត់យល់ទេកលៀនសំខាន់ណាស់បងប្អូនកលែងចិត្តត្រង់ចិត្តពលតែឈាមរកទៅកាត់កលៀនអត់ដើម្បីត្រង់ឯងដើម្បីយកចំណៃហាយើងញ៉ាំហើយកោសិកាវាជាម៉ាស៊ីនមួយយ៉ាងខ្ញុំមកទឹកមុខខ្ញុំបញ្យល់ថាកោសិកាមួយមួយគឺវាត្រូវការអុកស៊ីហ្សែនក្នុងចំណៃហាតួខ្លួននេះជាជាតិកូឡេស្ត្រុលហើយខ្លួនយើងត្រូវការបន្តែយើងច្រើនពេកឯងកោសិកាកាលណាវាប្រើជាតិកោជាតិធម្មពលហើយវាត្រូវបញ្ចេញចោលហើយអ្នកណែនាំសរសៃឈាមទូទូអានេះវាត្រូវសរសៃឈាមធំស្ទឹងតូចកែប្រេកឬក៏អូនហូរទៅស្ទឹងស្ទឹងហ្នឹងបន្តែតលីបន្តហូរទៅនេះវិញតែមិនចេញកលៀនយើងហ្នឹងនិយាយបញ្យល់យើងឲ្យស្រួលយល់បងប្អូនណាកលៀនកន្លែងមួយដែលត្រូវត្រង់ត្រង់ជាតិពុលត្រូវបោមកវិញបេះដូងវាបូមទៅពីកន្លែងកោសិកាទាំងអស់គ្រប់កន្លែងហ្នឹងទៅបេះដូងវារុញចុះមកចុះមកកលៀនយើងកលៀនយើងត្រង់បាទត្រង់ហើយទៀតបញ្យកឈាមល្អទៅវិញអាក្រក់ចុះមកតាមនោមយើងទៅតែបងប្អូនកុំភ្លេចតែវាស្ទះនឹងដោយសារកលេសត្រុលដោយសារស្ករអីហ្នឹងហើយធ្វើឲ្យកលៀនយើងយ៉ាប់ទៅយ៉ាប់ទៅដូចម៉ាស៊ីនឡើងម៉ាស៊ីនបូមទឹកគឺបេះដូងតែកលៀននេះគឺកលែងត្រង់បើតម្រង់ត្រង់ជាតិពុលរបស់យើងវាស្ទះហើយវាទៅអីកោសិកាដែលរបស់កលៀននឹងវាទៅតែស្លាប់ទៅអញ្ចឹងអាងាប់ទីដំទីដំតែគេហៅថាកលៀនយើងខូចខូចបន្តិចរហូតពី 100% នៅកាលសាប់ណាអត់ទេកាលសាប់ប្រាំចុងតិចតែយើងអត់ដឹងឯងអាកលៀននឹងពិបាកខ្លាំងត្រង់នឹងយកឲ្យរោគសញ្ញាដឹងឯងតោះលោកវិនៅតិចពេកបងនឹងដឹងតែដឹងវាយឺតអានឹងបញ្ហាសពតកុញហើមុខហើមកអីអាយ៉ាតែពិនិត្យមើលអូនកលៀននៅសល់តែ 15% 10% អីហ្នឹងអានឹងគឺយ៉ាប់ហ្នឹងអានឹងបងប្អូនយល់អានឹងគេជាតសាយជាទូទូឯងអានឹងបងប្អូនត្រូវប្រយ័ត្នចឹងបាទខ្ញុំចង់ជម្រាបបងប្អូនឲ្យយល់កន្លែងហ្នឹងណាម្ល៉េះកលេសត្រុលមហូបហើយហ្នឹងគឺជារបស់មួយដែលឆ្ងាញ់ប៉ុន្តែយើងត្រូវប្រយ័ត្នយល់ចឹងនេះទីសុខភាពនេះចង់ឲ្យបងយល់នេះដើម្បីយ៉ាងហោចណាស់ជួយស្រោចស្រង់ជីវិតយើងបានក្នុងគ្រួសារយើងទាំងអស់យល់ទាំងអស់គ្នាទេបងប្អូនណាយល់ទាំងអស់គ្នាតែកោសិកាអីខ្លះគឺជាដូចខ្លួនមនុស្សយើងវាមានដូចម៉ាស៊ីនច្រើនពេកទីកោសិកាមួយមួយវាត្រូវការធម្មពលត្រូវការអុកស៊ីហ្សែននេះណាឃើញណាហើយវាត្រូវយកជាតិពុលចេញពីខ្លួនហ្នឹងអញ្ចឹងយើងសារកោសខ្យល់កោសអីទៅសារខ្ញុំនិយាយលេងពិតខ្ញុំដាក់ខ្លួនខ្ញុំយកវាដាក់ដីសាយយើងមិនចេញធម្មពលប្រមាណនេះបើធ្វើឲ្យយើងខ្យល់ចាប់ហ៎ប៉ុន្តែយើងបញ្ចេញហួហែក៏ចង់ខ្យល់ចាប់ដែរពួកកោសិកាវាហត់នឿយពេកយល់ណាហើយយើងត្រូវជប់ខ្យល់អីកោខ្យល់ដល់មួយយ៉ាងឬផ្សេងមិនជាបាច់បញ្ហាតែអ្នកដែលសំណុកពេកកោខ្យល់គឺសំណុកពេកដែលភាកច្រើនទៅបងប្អូននឹងភាកតិចណាស់តែកោកន្លងទៅវាអស់ពេកទៅកោខ្យល់មិនស្រួលព្រោះអាបែបកោសិកាវាហត់ពេកហ្នឹងបាទលហើយខ្ញុំចង់បញ្ជូនបងប្អូននៅប្រទេសអូស្ត្រាលីសិននេះណានៅប្រទេសយើងឬប្រទេសផ្សេងៗខ្ញុំមិនដឹងនៅស្រុកនេះបើថាយើងមានបញ្ហាតិចតិចខ្ញុំបញ្យល់គឺយើងត្រូវតែរៀងសូម3ហើយបានដូចខ្ញុំថ្ងៃនេះខ្ញុំដើរពយលទៅតាមនៅផ្សារស្ពីងវ៉ាបងប្អូនណាគឺគ្រប់កន្លែងជាមួយបលិស3អ្នក2គឺបលិសមួយទៀតគឺគេហៅថាអ្នកដែលក្រាមស្តុកនោះគឺមានន័យថាគេអ្នកអ្នកធ្វើអរគុណតកម្មពួកមនុស្សក្មេងៗដែរមកឬក៏វាចាស់ក្តីដែលមកចូលផ្សារជួយជំរុញកម្មកបិតកាន់ឯវាលក្ខណាបលិសឃើញវាឆែកភីមកមិញវាឆែកប្រហែលអ្នកច្រើនណាឃើញសង្ស័យព្រះខ្ញុំនាំគេដើរជួបជាមួយនឹងអ្នករស់ស៊ីជប់សានទាំងបាញ់ទាំងអីហ្នឹងតើគេមានរបបអីខ្លះអ្នកអាចទៅរីកាមានបិញមិញណាបងប្អូនចង់នឹងបងហ្វាមទីខ្ញុំមានកណ្ដាស់តាំងពីសាវៀតណាម
ភាសាចិននិងអង់គ្លេសនេះខ្មែរគេអត់ទាន់មកប្រែអានឹងនិយាយវាការដែលគេអត់ដឹងគេលាក់តាឈ្មោះយើងតែម្ដងអានឹងបងប្អូនអា10 10ដូចគ្នារៀងអំឡងកែមេដូឬក៏ឬអត់ក្រតកម្មអីមួយគឺយើងរៀងសូមបីដូចគ្នាខ្ញុំចង់បញ្យលនាងបងប្អូនណាម្ល៉េះខ្ញុំបញ្យលមកចូលរូបសញ្ញាច្បាស់ទៅចោះរូបសញ្ញាវាអាចច្រឡំនៅពេទ្យក៏ឡើងខ្ញុំធ្លាប់ទៅកាន់ពិតជួយវាយើងសួរសំណួរទៅអ្នកឈឺណាវាសឹងតែប្រហែលគ្នាទីមួយពីរឿងចង់កាន់បេះដូងទី2រកហាត់បើមានន័យថាយើងទឹកកាពែច្រើនទេវាធ្វើយើងក្តៅនៅទូចប់ខាងឆ្វេងណាប៉ុន្តែខុសគ្នាខ្ញុំនិយាយប្រៀបខុសគ្នាហើយការរូបសញ្ញាខុសម្នាក់ទៅម្នាក់ទាំងអស់គ្នាមិនដូចគ្នាទាំងអស់គ្នាទេបាទប៉ុន្តែខ្ញុំនិយាយជាទូទៅមកទី1ខ្លះចាប់ប្រាំចប់ហើយយឺទេតិចម្ដងទីម្ដងជួននេះ10នាទីបាត់ទៅវិញមកមកវិញបាត់ទៅវិញអានឹងខ្លះខ្លះទៀតចាប់ទៅអត់ទេ10នាទីចេះទៅទៀតណាអានឹងបញ្ហាចប់បានទៅចុកបេះដូងខ្ញុំនិយាយចំពីរំបេះដូងសោះពេលចុកបេះដូងខុសគ្នាចង់កាំងចុកកន្លែងហ្នឹងហើយដូចណែនតំទូងហើយវាចាប់ផ្ដើមរៀលឯងមកដៃរបស់យើងនេះស្មារតីរបស់យើងនេះហើយចុកតែឆ្វេងពួកបេះដូងនៅខាងឆ្វេងហើយវាចាប់បានរៀលឲ្យខ្លះថាចុករួយកទៀតពីដើមយើងនិយាយថាចង់អត់ទៅសៃកតាមព្រឹកខ្លះមានខ្លះអត់ដែរបាទស្មារតីចុកស្មារតីចុកដៃចុកដៃឆ្វេងហើយប្រហែលរៀលចុកដល់ជើងយើងហ្នឹងណាអានឹងគឺថាភាគច្រើនចង់កាំងបេះដូងហ្នឹងបងមកកាពះវិញវាគាត់តែត្រាំតែម្ដុំហ្នឹងហើយណែនតែម្ដុំតែម្ដុំហ្នឹងអត់ទៅណាទៀតឯអាហ្នឹងគេហៅថាចង់អនុសាសតែមិនរលាហាទេអាហ្នឹងបាទឬក៏យើងគ្រោងប្រសាអីអត់ស្រួលខ្លួននេះណាជួននេះមានបញ្ហាដែរតែចង់កាំងបែរនោះមួយទៀតរោគសញ្ញាមួយទៀតដែលខ្ញុំបងប្អូនចង់ចាំអានេះទីមួយគាត់ឈឺនឹងចុកខ្លៃនេះហើយតែផ្ដើមឈឺស្មាចង្កនឹងស្មាដល់ខុសៗគ្នាបងប្អូនហើយចូលរៀបជើងតែអត់ទេនៅតែម្ដងខ្លៃទីភីជើងកាពះទេបងប្អូនមកហើយទី2ទៀតខ្ញុំជួបប្រទេសនៅខ្មែរយើងបងប្អូនយើងនៅតែលេងនៅស៊ីធីហើយមកនេះប្រាប់ខ្ញុំណាខ្ញុំវិញខ្ញុំឡងតន់ណាគឺចុកណែនគឺគេសកត់ដៃដំធូងយើងហើយជួយចុកខ្ញុំចំកណ្ដាលទៀតមិនតែគៀនកណ្ដាលហើយនឹងធ្ងន់ដល់ដំធូងនឹងធ្ងន់មកបងប្អូនធ្ងន់មែនតើហើយគឺគេសកត់យ៉ាងអានេះក៏ជារោគសញ្ញាមួយដែលចង់កាំងមេរោគដែរហើយវាចាប់ផ្ដើមដូចខ្ញុំជម្រាបយ៉ាងហើយបន្តមកចាប់រៀលគ្រាតែខាងខាងដៃនឹងជើងទៀតអានឹងគឺថាបេះដូងហ្នឹងបើថានៅតែចុកតែនេះធ្វើមកកណ្ដាលនឹងធូងនឹងចុក slash អានឹងភាគច្រើនកាពះវិញបងប្អូនណាកណ្ដាលនឹងធូងហើយណែនរបស់វិជាពាក្យអង់គ្លេសវាប្រាប់ថា hard burn ពីដើមវាអត់ដឹងអីតាមពិតយើងដាក់ស្រាច្រើនពេករបស់ខ្លាញ់ច្រើនពេកនាំរបស់នេះអត់រំលាយហើយច្រើនពេកធ្វើទឹកកាពះច្រើនដល់ពងខ្លាញ់អីទៅវាធ្វើយើងកណ្ដាលនឹងធូងហើយវាថា hard burn ប្រហែលតាមពិតបេះដូងវាមានលៀកណាតាមពិតទឹកកាពះវាច្រើនមកឡើងលើវាធ្វើលៀកអាសាច់បេះដូងអាសញ្ញពងបាយយើងខាងផ្នែកខាងលើនេះធ្វើយើងបាទមកហើយ complex រោគសញ្ញាមួយមកខុសគ្នាបងប្អូនគិតខ្ញុំគូចិត្តពរៀនបងប្អូនខ្មែរយើងថាបើប្រសាអីក៏ដោយគេថាបើប្រសិនជាវិចកអញ្ចឹងក្តីជួនអីមួយយើងមួយតាក់ដូចណែនតំទូដូចចុកតំទូធ្ងន់តំទូទេចង់មិនចង់រីងអំឡងតែកុំគិតពេកគាត់ថានេះប្រហែលជាលឹមសួរថាបែកកាពះកុំគិតអញ្ចឹងគិតជាធ្ងន់បណ្ដោយអានិយាយចំខ្ញុំជួយចិត្តអ្វីវិញគិតជាធ្ងន់បណ្ដោយបាទដូចខ្ញុំថាអញ្ចឹងស្មាច់ចង្កក៏ខ្លះខ្លះណារហូតដល់ស្គាមទៀតណាបងប្អូនខ្លះណានៅខ្លះខ្លះស្គាមណារៀនដល់ស្គាមទៀតណាចង់កាំងមេដូងឬក៏ឈឺខ្នងនោះទៀតណាមិនបន្តិចតួយទេប៉ុន្តែខុសគ្នាបងប្អូនណាណាបាទបងប្អូនតែមើលអ្នកកាពះភាគច្រើននេះច្មោះមិនពុកបាយពុកអីហ្នឹងអាហ្នឹងគឺជារឿងផ្សេងទៅវិញណាហើយមួយទៀតចង់កាំងមេដូងមួយទៀតខ្លាញ់ខ្ញុំជួបប្រទះហ្នឹងណាឬក៏មិនសមមានទៅសេរងសុភ័ក្រចង់ខួតខ្ញុំឈឺចុកដល់ទូចង់ខួតទៀត
ហើយក្នុងឡើងចប់បាច់ញើសាក់សាក់នឹងញឹកនឹងខ្ញុំសួរមកអ្នកអ្នកមកប្រាប់ខ្ញុំប៉ុន្តែមែនប្រកាសជាមែនបែររូបសញ្ញាអានេះមិនសូវមានតែខ្លះចង់សឹកសឹកសាក់សាក់ចង់បាច់ញើសមកចប់ហើយចប់បាច់ញើសព្រមហ្នឹងដូចខ្លះតែធំហើយចង់វិលមកទៀតណាហើយជិះក្បាលទៀតអានឹងមួយមួយទៀតខ្លះនេះតិចតួចប៉ុន្តែបងប្អូនខ្ញុំជម្រាបថាតើរោគសញ្ញាណាបែបក្នុងជំនឿរបស់មិញបើថាយើងសង្ស័យជាពិសេសចប់ប្រដំវាមានរោគសញ្ញាឯងបន្ថែមទៅលើណារីងតើបើអូសាលី03ហ្នឹងបងប្អូន000ណាបងប្អូនហើយខ្លះបាក់ដល់ទៅហើមដូចថាតើវាតឹងនឹងធុងណែនពេកបាក់ដល់ហើមអីណាអានឹងក៏អាចដែរព្រោះខ្លះវាចង់បាញ់នេះចង់អត់ស្រួលខ្លួនហ្មងចង់ខ្ចូលចាប់ណាណាអានឹងក៏កែមេដងណាជុំខាងពីដើមខ្ញុំគេនឹកឃើញពីដើមពីក្មេងមិនថាតែអ្នកខ្យល់ចាប់ខ្លះមកចង់កែមេដងទៅណាឬខ្យល់គោអីបងប្អូនពិសារោគនឹងទៅណាខ្ញុំអានេះគាត់សន្និបាតលេងឯងក៏ការយកចិត្តទុកដាក់របស់ខ្ញុំណាណាជួននេះក្រាំខ្វះអុកស៊ីសែនក៏យើងខ្យល់គោដែរព្រោះយើងនៅក្នុងមនុស្សជនពេកទៅវាគេដកទៅហៅយកខ្យល់អុកស៊ីសែនយើងអត់សូវបានដកអង្គគេទេក៏យើងចង់ខ្យល់គោដួលសន្លប់ណាសង្កូពីប្រាំងអង់គ្លេសឲ្យប្រាំងហៅសង្កូបសង្កូបណាអានេះក៏មួយដែរមហើយពេលដែលយើងមានរោគសញ្ញាអននឹងអានេះជម្រាបបងប្អូនទាំងអស់គ្នានៅផ្ទះយើងទៀតមានម្ដាយយើងឬឪពុកយើងឬអីក៏ដោយអ្នកណាម្នាក់ដែលមានបញ្ហាភ្លាមយើងគឺត្រូវកុំធ្វើអីមកឈប់ភ្លាមហើយអ្នកមានរោគសញ្ញាអញ្ចឹងក៏ឈប់ភ្លាមណាកុំរវល់អីមកត្រូវគិតខ្លួនយើងភ្លាមណាសម្រាប់ភ្លាមហើយយើងត្រូវប្រាប់គេមកប្រាប់កូនយើងថាយើងជាឪពុកនិយាយទៅស្រួលយល់ហើយខ្ញុំជាឪពុកកូនខ្ញុំថាអាយ៉ាអញអត់ស្រួលទេជួយរិញតេញរិញអំឡងអញផងលេខ003ប្រាប់គេថាម៉េចថាខ្ញុំចង់កែបែកដងចុកដែរទំទុំអញ្ចឹងរោគសញ្ញាតែគេដឹងមកហើយកុំឈប់ទៀតកុំដាក់ទូរស័ព្ទចុះឲ្យសោះនេះខ្ញុំជម្រាបសក់មួយមួយក៏គ្នាបើសក់នេះខ្ញុំព្រលៀនពេលឈប់ធ្វើអីហើយគឺត្រូវប្រាប់កូនចៅឲ្យកូនចៅយើងរិញភ្លាម03ហើយចាំមើលអំឡងហើយកុំទូរស័ព្ទកុំបិទឲ្យសោះចាំនឹងគេបញ្ជាយើងទៅធ្វើម៉េចដែរគេនឹងប្រាប់តាមទូរស័ព្ទយើងត្រូវមិនធ្វើម៉េចធ្វើម៉េចណាបាទហើយចាំរហូតដល់អំឡងមកដល់យើងខ្ញុំគេដាក់ចូលឡានហើយគឺយើងឡើងព្រួយបារម្ភប្រមាណតិចតួចព្រោះអំឡងគេបង្រៀនគេសម្រាប់ជួយសង្គ្រោះជីវិតយើងហើយគេនឹងដឹកយើងទៅមន្ទីរពេទ្យយើងទៅមន្ទីរពេទ្យឯកជនឬមន្ទីរពេទ្យរដ្ឋស៊ីសងនឹងយើងមានអាសអិនស៊ូរ៉ាន់ណាស់ហើយតែយើងមកណាអានេះគឺសំខាន់ណាស់កុំខ្លាចនិយាយមកថាខ្ញុំបាត់ចប់កែមេដងចប់បាច់នៅសាសាយ៉ាងបាននេះគឺថាជីវិតយើងគឺរួចខ្លួនមកដូចស្ទ្រូកបែបយើងនិយាយ stroke យើងនិយាយបងប្អូនហើយមិននិយាយទៀតណាពាក្យ fast FAST គឺដើម្បីឡើងលឿនឯលឿនណាស់គឺកោសិកាយើងវាបកតិចក្នុងគូបាតែយឺតទៅគូស្មាល់យើងសកោសិកាស្លាប់ច្រើនទៅយើងចប់មកយើងចប់ទៅណាស្លាប់ឬក៏មួយយើងព្រិចផ្លាំងឬក៏យើងងាប់ដៃងាប់ជើងណាដូចបងស្រីមួយគាត់មកអណាគាត់ស្លាប់នាទីសុខនេះគាត់ទឿនប្តីគាត់ព្រមទឿនកូនគាត់ព្រមដល់ទឿនខាងពេករៀងអំឡងអោនលោកគ្រូ3 4ខែក្រោយដល់ថោភ្លឺមុនដំបូងគឺថាអស់នៅតែក្បាលជើងឯងជើងនេះប៉ុន្តែគេហៅ stroke ដែលយើងតន់ពេលវេលាអំឡងគេដឹកយើងទៅឬក៏អំឡងពិសេសនៅ cavity drop អំឡងពិសេសនៅក្នុងនោះមានប្រដាប់ប្រដាជួយយើងតន់ពេលវេលាមកអាច stroke ណា like រួចខ្លួនហើយតែបើបងប្អូនអត់មាន health card អីទីនៅប្រទេសអូស្ត្រីទេបង insurance ទៅបងអំឡងទៅបងប្អូនណាបងទៅតែតើបងប្អូនអត់មកតែគេដឹកយើងទៅទីពេទ្យមិនតិច $1,000ទេបងប្អូននឹងកែមេដូនគាត់នៅលឺតម្លៃនោះគឺអស់ច្រើនពោះបដាបដាឡានគេតាំងពេលវេលាអ្នកឯកទេសក្នុងឡានហ្នឹងវាអស់លុយគេច្រើនរត់មកគេយើងយកយើងម្ល៉េះយើងបងទៅបាទអ្វីដែលធ្វើឲ្យយើងចេះតែចង់កែមេដូនដោយសារតែសៃមេដូនវាស្ទះនឹងយើងប
ឲ្យខ្លីទៀតអត់អត់វែងនេះយប់នេះបងប្អូនឲ្យយល់ទេណាតែនិយាយវាវែងពេកស្អីដែលធ្វើឲ្យអាតសៃឈាមនឹងបេះដូងរបស់យើងចេះចង់កែគឺគ្មានអ្វីក្រៅពីការហូបចុករបស់យើងទៀតណាគឺណាតែធ្វើឲ្យខ្ញុំបកនិយាយដដែលប៉ុន្តែខ្ញុំមិនបាននិយាយមកហូបហើយឥឡូវខ្ញុំនិយាយពីការជក់បារីគឺអ្នកជក់បារីនឹងគឺងាយណាអ្នកជក់និងអ្នកមិនជក់ឯងទៅនៅជាមួយអ្នកជក់អានឹងកាន់តែធ្ងន់ទៀតអានឹងកាន់តែធ្ងន់ទៀតបងប្អូនមកហើយខ្ញុំចង់ឲ្យបងប្អូនយល់រ៉ៃនឹងមកគឺអ្នកដែលជក់និងអ្នកហិតផ្សែងបារីរបស់គេនឹងកាន់តែធ្ងន់អ្នកហិតនឹងធ្ងន់ជាងអ្នកជក់ទៅទៀតបាទអានឹងអានឹងបងប្អូនត្រូវប្រយ័ត្នអ្នកជក់បារីងាយនឹងមានរោគបេះដូងចាំងបេះដូងអ្នកហូបអាហារខ្ញុំនិយាយដដែលហើយហើយខ្ញុំក៏នៅយល់ថាអ្នកដែលធាត់លើកាឡូដែលខ្ញុំចេះពន្យល់ណាអញ្ចឹងបោះរឿងដដែលឲ្យបងប្អូនចាប់អារម្មណ៍ថាដែលខ្ញុំជម្រាបបងប្អូនគឺដដែលដដែលមែនប៉ុន្តែបងប្អូនជួននេះតែតែភ្លេចដូចយើងមើលសភៅហើយចោលថ្ងៃគាត់ភ្លេចហ្នឹងយើងទៅមើលងាប់ទៅចាំរហូតបងទៅជាធម្មជាតិទី2ខ្ញុំយល់អ្វីៗដែលយើងធ្វើក៏ដោយបើធ្វើម្ដងវាមិនតប់ទៅសពទេដល់ធ្វើដដែលដដែលយូរទៅវាប្រសពតែម្ដងដូចជាស្ដាប់នីតិសភាពមើលសភៅយើងណាបើមើលសភៅសម្រាប់អំពីរឿងអ្វីមួយដែលជួយខាងផ្នែកចិត្តសាស្ត្រអីចឹងណាយើងមើលម្ដងដំបូងយល់បានតន្តិចបានចូលក្នុងខួរក្បាលយើងបានតែថាមួយតែកន្លះទៅចុះទី2បាន 2/3 ទៅយូរយូរបានគ្រប់ 100% ណាស់ចាំពន្យល់ដូចនេះរួចអ្នកលើកាឡូគឺថាប្រយ័ត្នបារម្ភគឺងាយនឹងចាំងមេដូដូចជំងឺ BMI ចឹងលើកតែពី 28-29 ហ្នឹងទៅគឺប្រុងប្រយ័ត្នឬក៏បាយពោះយើងនារីលើសពី90ឡើងលើណាឬបរិយលើសពី100ឡើងលើណា90បរិយតាំង90ទៅ100 100ឡើងលើធ្ងន់នារីគឺ80ទៅ90មានបញ្ហា90ឡើងលើគឺបញ្ហាអានេះដូចគ្នាដែរនោះអ្វីដែលមានបញ្ហាគឺលើកាឡូទី2យើងអត់ហាត់ប្រាណគ្រប់គ្រាន់ព្រោះយើងកើតមកជាធម្មជាតិរបស់យើងតែប៉ុនឆ្នាំមុនយើងរត់ដេញរោគមហូបអាហារញ៉ាំឯងគឺយើងឆេះថាមកពលរងថាជួស្រែរំតដាំស្រូវរំតស្ទូងរំតជ្រូករំអីហ្នឹងគឺយើងមិនចេញថាមកពលយ៉ាងច្រើនហើយឡើយយើងអត់ទេរបស់មកដល់មុខយើងតែម្ដងយើងចឹងយើងជួយចិត្តនិយាយពាក្យញ៉ាំដើម្បីរស់ក៏រស់ដើម្បីញ៉ាំចឹងសព្វថ្ងៃយើងរស់ដើម្បីញ៉ាំពីដើមយើងញ៉ាំដើម្បីរស់អានឹងខុសគ្នាណាបងប្អូនហើយយើងការដែលយើងហាត់ប្រាណនេះគឺយើងនេះយើងមិនមែនរត់ដេញសាយដេញរត់ត្រីអីទៀតទេម្ល៉េះយើងត្រូវតែហាត់ប្រាណដើម្បីឆេះធម្មពលចោលនេះតែបងប្អូនយល់អំពីការចំណេញធម្មពលវិញគឺបងប្អូនសល់លុយច្រើនមែនថាកណ្ដាលនេះបងប្អូនមែនថាមិនតែញ៉ាំញ៉ាំនៅតែញ៉ាំដូចខ្ញុំថាត្រូវយ៉ាំឆាយ៉ាំឆាត្រូវប្រកងភាពគេប៉ុន្តែយើងត្រូវមានពេលវេលាខ្លះដែលយើងមិនមែនញ៉ាំរាល់ថ្ងៃទេកម្ដៅយើងមានលុយយើងចេះញ៉ាំរាល់ថ្ងៃណារាល់ថ្ងៃហ្នឹងតែបញ្ហាណាបងប្អូនការហាត់ប្រាណនេះគឺយើងបញ្ចូលធម្មពលវាលើសពីសេចក្តីត្រូវការរបស់យើងត្រូវឆេះវាចោលតែពីដើមយើងអត់ទេអញ្ចឹងខ្ញុំនិយាយប្រម៉ៃពលពលលេងអញ្ចឹងណាខ្ញុំរត់មិនសពលេងជ្រែកដីចូលឡើងចូលមកឃ្លៀរដល់វាឲ្យតិចពេកឲ្យយើងញ៉ាំតែយើងចេះរស់ដើម្បីយើងដឹងនេះចំដូចស្ងាត់ស្ងាត់អីមិនកង់ដេកយើងទៅរត់ទៅអីទៅរមអីផ្លែមកចាំមើលធ្លុកនេះឡើងអីទៅបេះធ្លុកញ៉ាំណាអានឹងដែលរស់ឲ្យយើងពេលដែលយើងឡើងដើមធ្លុកហ្នឹងគឺយើងចេះថាអពលបេះធ្លុកមកញ៉ាំហ្នឹងវាគេថាមានស៊ីមានសងមិនចេញថាមើលមិនចូលថាអពលវិញមិនចេញចោលមិនចូលវិញសពថ្ងៃដែលយើងញ៉ាំលើសដែលយើងចិត្តស្អីត្រូវការខ្ញុំចេះប្រៀបធៀបឡានឡានចាក់10លីត្រទេតែយើងប្រើតែ2-3លីត្រទេចុះ7លីត្រវាទៅណាអាហ្នឹងឯងជាបញ្ហារបស់មនុស្សយើងកើតមកយើងឃើញសត្វតៃរស់ដើម្បីញ៉ាំវិញញ៉ាំដើម្បីរស់សត្វវិញញ៉ាំដើម្បីរស់ឯងបាទអាហ្នឹងដូចយើងជាសត្វគេដែរតែយើងភ្លេច
ឡូវយើងបង្កើតបង្កើតបង្កើតដើម្បីដើម្បីលុយពួកយើងបង្កើតលុយម្ល៉េះយើងទៅត្រូវការលុយដល់សំភារៈយុពេកយើងក៏មានបញ្ហាដែរម្ល៉េះកាលណាយើងចឹងទៅវាធ្វើឲ្យអ្នកដែលមានបញ្ហាគឺអ្នកមិនហាត់ប្រាណប្រមាណគឺមិនឆេះថាអំពុលចោលវាធ្វើឡើងកន្លងឡើងទី2សម្ពាធឈាមពុះពេកទី3ដូចខ្ញុំជម្រាបមកវិញតែ cholesterol អាចជិតខ្លាំងឈាមពុះពេកគឺបញ្ហាកាមេដូងដែរអ្នកទឹកនោមផ្អែមនេះចាំមេដូងជាងគេទៀតអ្នកដែលទឹកនោមផ្អែមព្រោះតែស្កោសិកាវាងាយរលាកដោយសារតែក្នុងឈាមរបស់យើងជាតិធម្មពលយើងគឺលុយកូគឺជាតិស្ករវានៅក្នុងឈាមយើងអត់ប្រើប្រាស់យល់ដល់វាច្រើនពេកអាអ៊ីនស៊ូលីនវាអត់មានលទ្ធភាពនាំទៅជួយកោសិកានេះព្រោះយើងធាត់ពេកគេធ្វើឲ្យអ៊ីនស៊ូលីនរីកវាតាំងជាមិនប្រើការកើនអានឹងមួយដែរអ្នកប្របាក់ចិត្តផងតបាក់ចិត្តគេតែញ៉ាំច្រើនអីច្រើនទៀតគឺច្រើនទៀតក៏មានបញ្ហាដែរអានឹងដែរបាទហើយពីដើមយើងនិយាយតែតាមអាយុច្រើនណាស់កាន់តែងាយណាស់តែបើយើងស្គមយើងចេះរបៀបបញ៉ាំហូបចុកឲ្យត្រឹមត្រូវហាត់ប្រាណឲ្យត្រឹមត្រូវដើម្បីបញ្ចេះចោលឆេះបញ្ចេះអាសាំងចោលដែលយើងបញ្ចូលដែលយើងបង្កើតមកខ្លួនឯងណាអត់បានកើអានឹងមានបញ្ហានេះជឿខ្ញុំប៉ុន្តែដូចខ្ញុំជម្រាបមិញពីដើមយើងនិយាយទ្រឹស្ដីថាអាយុច្រើនណាស់កាន់តែងាយនឹងកាំងបេះដូងមិនមែនទេគឺថាតើក្មេងក្មេងមួយឆ្នាំថាកោមសោកលើក្រោម45ច្រើនជាងចាស់ចាស់មកចាស់ចាស់គាត់នៅបុរាណគាត់ញ៉ាំរបៀបរបបគាត់នៅបុរាណតែយើងក្មេងឥឡូវវាស្អីក៏ដល់ទូរទស្សន៍ថ្ងៃថ្ងៃឃើញតែ McDonald's KFC នេះនោះឃើញបើកឡាន Uber ស្អីស្អី Mobile Phone នេះវាផ្សាយអូយផ្សាយផ្សាយឡើងមួយមួយគេថាទៅជាចូលពោះក្បាលបាទថាយើងកើតមកគឺមានចឹងហ្មងយើងត្រូវតែចឹងអានឹងតែពោះថ្នាក់ដល់ជីវិតរបស់មនុស្សយើងចឹងមករដ្ឋធម្មនុញ្ញអូស្ត្រីរៀបចំចេញច្បាប់មិនអោយក្មេងអាយុ16ឆ្នាំប្រើម៉ូបាល់ហ្វូន social media មិនដាក់អោយប្រើម៉ូបាល់ហ្នឹងវាច្រឡំពីកាកុំអោយប្រើ social media ប៉ុណ្ណឹង control មិនតលខ្ញុំមិនដឹងតែបងគឺខាងអ្នកគេខាងបតែខាង IT ណាខ្ញុំមិនដឹងគេត្រូវ block មិនអីមិនទេបាទមកហើយគំគិតពីដើមថាយើងអាយុច្រើនវាឡើងខ្ញុំអត់លេងនិយាយទៀតគឺថាស៊ីសងនឹងយើងឯងដែរខ្ញុំថាពូជឥឡូវយើងគិតមរួយឯងកាត់បើគូយើងធាត់តែចេះពូជចេះកាំងមេដុំអានឹងគិតមរួយឯងបាទអានឹងពូជមរួយតែបរោះជារានជាងនារីប៉ុន្តែខ្ញុំមើលប្រហែលមិនឆ្លងតែមិនចេះមិនណានារីក៏មិនណយជាងបរោះដែរទៅសំទុញនិយាយលេងណាបងម្ល៉េះស៊ីសងនឹងទំនួនរបស់យើងរបស់វាឆ្ងាញ់ពេកគឺបាទមានបញ្ហាបាទកំច្រើនពេកកំតិចពេកតែនារីដែលអស់រដូវកំពុញបារម្ភនេះជួយអាចណាអ្នកបារម្ភខ្ញុំមើលទៅអរម៉ូននេះតកតមែនប៉ុន្តែមនារីចាស់អ៊ំគាត់ចាប់ផ្ដើមយើងចាប់អស់រដូវគឺដោយសារមូលហេតុការហូបចុកដែរទេចំពោះខ្ញុំណាទិសដីថាកាលណាយើងអស់រដូវវាមានអាចមានបញ្ហាកែបែបដងងាយអរម៉ូននេះតិចតួយទេចំពោះខ្ញុំភាកច្រើនគឺតែយើងការហូបចុកឯកណាយើងចាស់ទៅយើងមិនសូវមិនចេញធម្មពលទេមានរូបខ្មែរយើងខំធ្វើការដើម្បីរកលុយដល់តែពេលយើងចានតិចយើងសបូរលុយហើយយើងមិនសូវធ្វើការហត់នួយពេលដែលយើងសបូរនោះដែលយើងមានបញ្ហាដល់យើងមិនយល់អំពីសុខភាពរបស់យើងបងប្អូនអានឹងទៅជាបញ្ហារោគបេះដូងពាក្យហៅ cardiovascular disease គឺរោគបេះដូងដូចនិយាយស្រួលស្រាប់ណាម្ល៉េះហើយ complex ក្រៅពី40ក៏មាន30ក៏មានដែរអានេះខ្ញុំឥឡូវទិសស្រីថ្មីណាហើយខ្ញុំតាមដានណាមកត្រូវបងប្អូនទីមកការភៀមវិញមកខ្ញុំនិយាយកាត់កាត់ខ្លីយប់នេះពួកខ្ញុំមិនអាចនិយាយរឿងរោគមួយក៏ខ្ញុំជំនះទឹកមុនក៏ថាមហោបហើយធ្វើយើងមានបញ្ហាវាមកយប់មកយប់បាត់ឥឡូវខ្លីខ្លីហើយឡើងតែនឹងប្រយ័ត្នថែទាំខ្លួនមកតែទម្លាប់ល្អរបៀបមិនក្នុងការហូបចុកខ្ញុំនិយាយខ្លីខ្លីទៀតបងប្អូន
បោះអារឿងដើម្បីគឺត្រូវបន្ថយរបស់ណាដែលមានបញ្ហាដែលយុគនេះជំរាបណារបស់មានស្កច្រើនអំបិលច្រើនខ្លាញ់ច្រើនអីហ្នឹងគឺយើងទៅបន្ថយហើយកុំញ៉ាំច្រើនពេកខ្ញុំជួយចិត្តថាញ៉ាំភីច្រើន 80% បានមិនចាច់តែយើងដឹងតែញ៉ាំរបបមិនខ្ញុំជំរាបបងប្អូនហើយរបស់ណាដែលមិនសូវមានធម៌ពុលពេកមិនសូវខ្លាញ់អំបិលស្កហ្នឹងណាមកហៅខ្មែរយើងល្អអស់ពីចិត្តខ្ញុំមិនជំរាបទេបងប្អូនខ្ញុំជំរាបនិយាយដែរកកោមជុំគ្រឿងបហើលោកតែគ្រឿងអីហ្នឹងប៉ុន្តែយើងត្រូវដឹងយើងដាក់ក្នុងហ្នឹងបើយើងជាបុរាណយើងមានដាក់អីរយក្រាប់ត្រីណាលោកតែគ្រឿងក្ត្រីស្លោកកោក្ត្រីស្លោបហើក្ត្រីកំរំមន់អាយ៉ាថ្លៃល្បាយមន់មួយដែលញ៉ាំ2ថ្ងៃមកគួសារកាលពាក់កណ្ដាលនេះមន់ឡើយមានបញ្ហាញ៉ាំស្បែកមកមានបានណាម្នាក់ស្បែកមន់បានម្នាក់បន្តិចហ្នឹងមានបញ្ហាអុយឥឡូវលេងមន់មួយថោកដល់ហើយ7 8រៀល10រៀលអីមន់មន់កែហៅអង្គមកដុតណានៅស្រុកនេះចំមកតែ12 17 8រៀល4រៀល10អូឡូមិនចាថ្លៃខ្ញុំឃើញពុំពុះមកខ្ញុំលេងមន់មួយម្នាក់ឯងអស់យ៉ាងសួរអូមិនចាថ្លៃយើងកំភ្លេចថាយើងទៅស្រុកយើងស្រុកសេមន់មួយដែលញ៉ាំពីថ្ងៃណាមើលពួកយើងលេងកូនមួយម្នាក់ឯងគេគិតគុណប្រមាណដងតែយើងមានបញ្ហានៅក្មេងខ្លះមិនតាន់2 3 10ផងឡើយមកគាត់ថតក៏លុតិចនោះបែរមក2 3 10សោះអានឹងមកកូនទេសាការហូបចុកទេបងប្អូនណាតែតែមានរោគបេះដូងហ្នឹងមិនមែនទៅជាដាច់គាត់យើងត្រូវប្រយុទ្ធប្រយ័ត្ននឹងជំងឺនេះយើងប្រយ័ត្ននិយាយបកក្រោយទៅវិញនិយាយទៅចោលអ្នកជក់ប្រៃទៅបន្ថយអ្នកញ៉ាំស្រាទៅបន្ថយទងន់ទៅបន្ថយការហូបចុកបន្ថយបន្ថយហើយយើងញ៉ាំໄວច្រើនជាងគេដូចតដែរមិនស្អីលឿនបន្លែច្រើនផ្លែឈើច្រើនញ៉ាំក្របធញ្ញជាតិច្រើនតិចណាបើ complex ក្របធញ្ញជាតិគឺជាធម្មពលដែរកុំច្រើនហួសហេតុដែរអញ្ចឹងមកក្នុងនេះវា Google វាប្រាប់យ៉ាងណាពីថាប្រមាណគូតែមួយថ្ងៃប្រមាណយល់ទេបងមហាបងប្អូនទាំងដែរដូចថាអូអូលីវអលច្រើនដាក់ឯងណានៃហ្មងអាហ្នឹងក៏វាជាធម្មពលល្អមែនប្រេងល្អមែនដូចអត់ជំរាបបងប្អូនអតីតមុនតែបើយើងច្រើនពេកក៏វាមានបញ្ហាដែរបងប្អូនចាំកន្លែងនឹងមួយណាបាទដូចយើងនិយាយថាដូចខ្ញុំនិយាយអីតែថាញ៉ាំច្រើនណាក្លោណាប៉ុន complex តែច្រើនពេកអាវ៉ាកាដូហ្វាយប័រខ្ញុំវាប្រេងវាជាតិអាប្រេងកាដូចជា monosaturated fat ហ្នឹងវាថាវាហៅ fat ដែរស្រងវាហៅ fat ទៅបងប្អូនអាខ្លាញ់អន់ខ្លាញ់ក៏តែបើយើងញ៉ាំច្រើនពេកមួយថ្ងៃ4 5អីអាហ្នឹងវាបញ្ចូលជាតិប្រេងប្រេងអាវ៉ាកាដូហ្នឹងវាច្រើនណាស់តែយើងឆេះវាអស់អត់ដូចញ៉ាំតែក្រូចចឹងខ្ញុំនិយាយបងប្អូនស្រាប់ខ្ញុំរឿងដែរខ្ញុំជួយចិត្តនិយាយដែរបងប្អូនស្រួលយល់ទេអ្នកបើកត្រាក់អូខ្ញុំមើលជលីនារីក៏ចុះមើលអូនមើលមានអីធំណាស់ណាចុះមួយថ្ងៃក៏អង្គុយលើត្រាក់ក៏មានតែណាអូយកូនតែអស់បញ្ចេញធម៌ពុលតែដៃវាអាអាចកោតវាប្រើធម៌ពុលគេហៅ power steering ហ៎អា power steering វាប្រើតែគណនីរបស់ពីដោអូយចុកដៃចុកជើងបំពេញឡាមនេះគាត់ទៅបំពេញអាចកោតនឹងវិញចុកដៃចុកស្មាអស់ហើយត្រចេញចូលលើកនេះលើកនោះទៀតឥឡូវស្អីក៏លើកសិនក៏លើកពីក្រោយមិនខ្មិចទេដឹកអត់ទៅមិនតែលើកអត់ចេញណាមានតែមានប្រដាប់លើកទាញអត់យុទ្ធដាក់ទៀតមានអីអង្គុយរហូតទឹកខូចខ្ញុំអង្គុយវ៉ាវទឹកទឹកអាកូកាកូឡាអដុំ1លីត្រអីចឹងវ៉ាវខ្ញុំឃើញដាក់ទៅដូចស្រួលអស់កន្លះលីត្រតែ1លីត្របាត់យ៉ាងស្រួលខ្ញុំមានងប់ហើយអាហ្នឹងតែបញ្ហាដែលយើងអត់យល់ទេអាហ្នឹងធ្វើយើងឡើងកលោអត់ដឹងខ្លួននេះព្រោះយើងអត់បញ្ចេញធម៌ពុលយើងចាក់សាំង30លីត្រយើងប្រើតែ1លីត្រ2ចុះអាកាសកូឡានម៉ាស៊ីននេះកាច់ចូលឲ្យយើងដែរយើងគាត់នឹងធ្វើនឹងទួយតាធ្វើឲ្យតែល្អមើលកាច់កាច់រៀងឲ្យល្អមើលដែរធ្វើខ្លួនឲ្យដូចបញ្ចេញធម៌ពុលតែមានអីណាអូយមហូបហាញនិយាយទៀតដដែលតែយើងដាក់អីច្រើនពេកអំបិលស្ករខ្លាំងច្រើនពេកយើងមិនដាច់វាគ្មានយល់ទេ
ដឹងទៅឆ្ងាញ់ប៉ុន្តែខ្ញុំច្រើនណាក្នុងនោះមិនដឹងអំបិលប្រមាណមីលីក្រាមអំបិលស្ករប្រមាណហ្នឹងយកដឹងពួកវាលុបប្លុកឡាយអស់ក្នុងហ្នឹងដាប់យើងលែងយល់តែខ្ញុំថាខ្ញុំជួយយល់ថាបងប្អូនញ៉ាំកាទៀមចាងកាទៀមណាកាទៀមសាច់គោទីហោឬកាទៀមកាទុយគោបងប្អូនសាកមើលដួសម្ទេសណាមកសភាដាក់លីហ្មងទៅបងញ៉ាំអត់ដឹងហើយមកពួកវាប៉ះនឹងអានដាតដល់យើងនឹងហើយនឹងតិចតែដូចបងប្អូនកំដាក់បញ្យោគម្ទេសតែមួយគេខំដាតនោះអានដាតឲ្យដឹងខ្លួនឯងយ៉ាងម៉េចហើយមិនអានដាតដាក់ទៅច្រឡោកភាពនោះហើយមានន័យថាយើងញ៉ាំមកកាទៀមចាននេះជុំនេះ8ម្ទេសប្រហែល10ម្ទេសតែយើងខំតែម្ទេសមួយទេណាដែលយើងមិនដែរញ៉ាំម្ទេសណាច្រឡោកឡើងម្ល៉េះមានន័យថាឃើញណាពេលដែលអំបិលស្ករនិងខ្លាញ់អីចូលគ្នាពេលយើងអត់ដឹងអានដាតអត់ដឹងអីយើងទៅចែកដាក់វិជ័យកាន់តែច្រើនទៀតវ៉ាវចាំចាំប៉ុណ្ណោះញ៉ាំអូចូលឆ្ងាញ់ណាឆ្ងាញ់ណាស់ចាំបន្តកន្ទុយគ្នាចូលហាងកាទៀវណាហ្វហើយណាលីលីបងតែយើងអត់យល់ថាក្នុងនឹងជាស្អីវាឆ្ងាញ់ណាណាមួយខ្ញុំមិនថានេះខ្ញុំញ៉ាំដូចតែគ្នាបងប្អូនជួបខ្ញុំមកឆ្ងល់ពួកបារាំងវាឆ្ងល់ជាងខ្ញុំតែអីថាខ្ញុំមិនឲ្យឃើញតែមួយវាញ៉ាំដល់ច្រើនណាស់តែកុំខ្ញុំនិយាយលេងទៀតខ្ញុំចាក់សាំងច្រើនប៉ុន្តែខ្ញុំឆេះច្រើនខ្ញុំមួយថ្ងៃនេះនិយាយចង់ពីព្រលឹមទៅថ្ងៃនេះអត់មានបានសម្រាប់ឯងបងប្អូនណានិយាយប្រាប់ឲ្យចង់ឲ្យចោះនិយាយលេងតិចតែនេះពីអាការៈពិតព្រលឹមឡើងខ្ញុំចេញទៅបាទម៉ោង10កន្លះខ្ញុំត្រូវទៅអង្គការគេធ្វើបុណ្យ Father Day ណាត្រូវទៅឡើងសិនទៅតែឲ្យចាំថាខ្ញុំត្រូវរត់ឯងម៉ោង10 11កន្លះខ្ញុំត្រូវតែរត់ឲ្យយឺតបន្តិចផងជាមួយនឹងបេក្ខជន2នាក់ទៀតណាគ្នាចិត្តចង់ហងគ្នាមកចង់ចូលរួមជាមួយខ្ញុំដើម្បីកសាង Springwell ឲ្យទៅជាកន្លែងទីស្ចរទេក្មេងពីរនាក់ហ្នឹងគេជន់ចិត្តយ៉ាងណាបើគ្នាទូទូមកអាយុមួយឆ្នាំមួយទៀត7ឆ្នាំឃើញ Pharmacy ខ្ញុំតាំងពីទូមកដល់ធំឃើញខ្ញុំហត់តាមរយៈពេល3-4ឆ្នាំសុខចិត្តជួយចូលរួមជាមួយខ្ញុំមកសុំខ្ញុំចូលរួមទៅចំណាយខ្ញុំថាអញ្ចឹងឈរហ្នឹងអញ្ចឹងឈរជាខាង Springwell កណ្ដាលនិង Springwell កំពូលណាមកអញ្ចឹងទៅក៏ជួយខ្ញុំដែរប៉ុន្តែនិយាយក៏រត់តែតែជួបលៀសដើរហើយជីយូរម៉ោងហ្នឹងដល់ពី10ថ្ងៃតាំងម៉ោងមកដល់10កន្លះដល់ម៉ោង5ម៉ោងកន្លះតាមើលតាមម៉ោង1កន្លះបានបាននេះបានហើយ2ម៉ោងដើរអត់ជុំតែមួយបលិសទៅបញ្យលគេចុះឡើងចុះឡើងទៅមកគ្នាទៅណាបលិសក៏ជុំចិត្តសម្លាញ់នៅអស់នេះទៅហើយបានចែកគ្នានាំតែបលិសម្នាក់ឯងទៅញ៉ាំជាមួយពួកខ្ញុំតែពីដាក់ទីគាត់ប្រមូលក៏ស្រីមួយពុំក៏បានឡានទៅមកពេញបេសកកម្មគាត់អញ្ចឹងគេហៅថាឆេះធម៌ពលយើងអត់ឈប់ដល់ឡើងខ្ញុំមកអង្គុយនេះគឺខ្ញុំអត់តបានសម្រាប់មកញ៉ាំបាយបញ្ញាបន្តិចហើយក៏មកអង្គុយជាមកនេះបាទហើយបន្តមកទីខ្ញុំវិលទៅវិញទៀតហើយបន្តមកមានការប្រជុំនៅសាលាក្រុងប្រជុំពីរកន្លែងហើយបានប្រជុំមួយទៀតហើយបានមកអង្គុយនេះបាទម្ល៉េះបកមករឿងយើងវិញគឺថាស្រាយើងបង្កើតតាមពុតស្រាមិនល្អដល់កោសិការរបស់យើងតែយើងបង្កើតតែយើងគួរញ៉ាំប្រមាណនេះខ្ញុំនិយាយថាបងប្អូនចង់ដឹងដាក់មកខ្ញុំពន្យល់ទៀតគេថា standard drinks របស់នេះខ្ញុំបិទបង្ហាញបងប្អូនណាក្នុងមួយកែវ beer ស្មើនឹង champagne ប្រមាណក្នុងកែវណាតែស្មើស្រាក្រុមប្រមាណស្មើ Hennessy ប្រមាណកូនយ៉ាក់ណាគ្នាបើបងប្អូនយល់អានឹងមិនជាបញ្ហាទេអានឹងអានឹងបងប្អូនត្រូវគិតអញ្ចឹងមានមួយថ្ងៃកុំអោយលើពី2 cent standard drink មាននេះថាបងនិយាយពី beer តែប្រហែលជា5%អីទេណាតែពី10វា 10% បូកទៅវាចឹង 10% ណាបាទនៅតិចតែក៏មករាល់ថ្ងៃដែរមកទឹកពីម្ដងម្ដងពីអីបានបងប្អូនណាអានេះបញ្ញាហាត់ប្រាណទៀតគឺបងប្អូនទៅហាត់ប្រាណពីហាត់ប្រាណហ្នឹងគឺថាមានន័យថាបើយើងគិតពី1000ឆ្នាំមុនយើងមិនមែនទេណារត់ថាកញ្ញាមកខ្លាដេញយើងណាបងប្អូនឬយើងដេញសាយក៏រត់ថាកញ្ញាដើម្បីបានសាយណា
ាហ្នឹងយើងមកយើងហាត់ប្រាណប៉កល្បួយប៉កមួយ30នាទីដូចគេជីខ្ញុំហាត់ប្រាណឡើយមួយថ្ងៃមួយ30នាទីកន្លះម៉ោងដែរប៉កដើរលំហែដូចដើរហូលីដេអានឹងបានកាយឆេះតែតិចប៉ុន្តែទៅឲ្យហាត់ប្រាណឡើយប៉ុន្តែទៅចូលវិញហ៎ឆេះថាមពលអត់តែមួយលីត្រពីរលីត្រប៉ុន្តែបញ្ចូលវិញ20 30លីត្រអានឹងនេះយើងបញ្ហាបងប្អូនយ៉ាងណាខ្ញុំនិយាយពីពលលេងទេបងប្អូនណាខ្ញុំឃើញខ្ញុំជួយចិត្តនិយាយពលឲ្យបងប្អូនចាំណាមកហើយយើងត្រូវថាមួយថ្ងៃមួយថ្ងៃគួរ30លីត្ររបៀបម៉េចនឹងបញ្យលហើយលើកមុនយើងមិនដំបូងឲ្យសាច់ដុំមានក្តៅសិនដល់ហើយយើងលេងវាអត់បែកបន្តិចឲ្យបេះដូងក៏ហាត់ប្រាណច្បុះក៏ហាត់ប្រាណសួតក៏ហាត់ប្រាណសាច់ដុំហាត់ប្រាណនឹងបានគេហៅថាហាត់ប្រាណមានន័យថាយ៉ាងខ្លាដែលយើងឲ្យរត់ថាញ៉ាំមកអានេះគេហាត់ប្រាណប៉ិនមែនថាធ្វើភ្លាមណាចាំមកសាច់ដុំក្តៅសិនតែអញ្ចឹងមួយមួយកំពើមួយអីដួលឯងមិនបាក់ទៀតមកអានេះគេថាគេហាត់ប្រាណរកតែ10នាទីមុននឹង20នាទីហើយក្នុង10នាទីចុងក្រោយលេងណាលេងតិចមកឲ្យជីបចោលឡើងមកហូបមកចិត្តមកអានេះគេហាត់ល្អមកឆេះធម្មពុទ្ធច្រើនជាងជឿខ្ញុំថាឆេះច្រើនជាងអាយើងដើរប៉ក់លួយកន្លះម៉ោងទៀតអា10នាទីហ្នឹងបងប្អូនពួកការសិក្សាគេច្បាស់មកប្រាណសិនមកអញ្ចឹងបានខ្ញុំជជែកទៀតបងប្អូនមានពេលមើលទៅទូឆេអនឡាញអញ្ចឹងនិយាយថាគេនិយាយថា living forever ណាគេគាត់ទៅពិធីនបတ်ធ្វើយើងជួបចិត្តទៅដែរប៉ុន្តែមិនមែនរស់បានជីវិតយូរណាបាទអាហ្នឹងគេថាល្អមែនទែន scan ទៅពុបដល់តែយើងអុយអ្នកឯងអាយុអ្នកឯងឥឡូវប្រហែល50ប៉ុន្តែតាម computer ប្រាប់តែអាយុ60 65មានន័យអ្នកឯងស្លាប់មុនអាយុ15ឆ្នាំឬ10ឆ្នាំយល់ទេបងប្អូនមិនយល់ខ្ញុំបញ្ជាក់បងទេដូចខ្ញុំបរៀន BMI បែបបាត់មកម៉ាស៊ីនហ្នឹងវាមើលយើងគិតជាមត់តែវាម៉ាស៊ីនគិតត្រជុំម៉ាស៊ីនវាប្រាប់ថា biological age អ្នកឯងប្រមាណតែអាយុអ្នកឯងតាម computer មើលអ្នកឯងអាយុ65បើតាមពិតណាអ្នកឯងអាយុមិនពិតប្រកបយើងអាយុ50 60 computer ប្រាប់តែអាយុ65មានន័យថាយើងត្រូវស្លាប់មុនអាយុ15ឆ្នាំហើយដោយសារអ្វីដែលសារយើងខ្លាញ់ច្រើនពេកអីពេកអត់នេះណាមិនយីវិញឆ្ងាញ់ទៀតនឹងសុំផ្ទុះនេះនិយាយប៉ុណ្ណឹងណាម្លែកការលើឈាមការលើខេរ៉ុលនេះត្រូវតែឆែកញឹកញាប់បន្តិចតែយើងអ្នកមានលទ្ធភាពខ្ញុំខ្លួនឯងបានតែបញ្យល់គេខ្ញុំមិនចង់ក្រាន់តាំងឆែកទឹកឆែកថ្មីថ្មីនេះមិនតាន់តែមើលលទ្ធផលណាវាល្ងល់ពេកទៅភ្លេចដែរខែ2ឆែកខែ2ឆែកលើខែ4ហ្នឹងមិនតែឃើញណែនេះឆែកនេះឃើញតែល្ងល់ពលចេះហើយហើយបងប្អូនបើកុំយកខ្ញុំកុំយកតម្រាប់តាមខ្ញុំខ្ញុំជជែកលេងទៀតណាច្បាប់ស្គ្រូសំយោគបាទនិយាយទៅប៉ុណ្្នឹងបានម្ល៉េះបើការវិចារណ៍ទៅចែងឆ្នាំយើងទៅក៏លេងគឺទៅលេងបើយើងមិនទុកចិត្តទេសួរសតកាលឯងទៀតទៅហើយយកមកខ្ញុំជួយចិត្តបងប្អូនយើងមកយកលទ្ធផលមកស្អីទៅខ្ញុំបញ្យលមកយកលទ្ធផលមកខ្ញុំបញ្យលហ្មងខ្ញុំចូលចិត្តណាទោះខាតពេលមិនក៏អត់គិតណាបងប្អូនសុំវិចារណ៍មកក្បាលមកគាត់គេខុសពីយើងតាសុំគេមកហើយយើងមកថាបិជ្ជបញ្យលមិនច្បាស់ទេយើងមកខ្ញុំជួយបញ្យលបន្ថែមទេខ្លះទៀតបិជ្ជបញ្យលថាទៅតែលឹមសួរគេជួយបញ្យលក៏គាត់គាត់ជាពិសេសគេនោះគាត់ជួយបញ្យលមិនសិនច្បាស់តែដឹងរបស់ខ្ញុំហ្នឹងបាទអានោះខ្ញុំអត់អីអត់ទុំតែខ្ញុំចិត្តបាទមកខ្ញុំបកពីរឿងនៃសុខជីវិតណាកុំភ្លេចណាបងអ្នកអាសាកាំងមេដងមានលៀបលេបដាក់ក្រុមដំតែមិនសូវជានិយមប្រើបានទេអាបាញ់ក្រុមដំកាយងាយត្រូលីងក៏ស្ពេទៅជួយជីវិតយើងលើកបានបាញ់ណាហើយសម្រាប់តែប្រហែលនាទីទេបងប្អូនសម្រាប់តែយីបាននាទី2នាទី3នាទីអត់អន់នេះដាក់មួយទៀតអត់អន់ទៀតដាក់2ដាក់3 4ដងរីងអំឡងព្រៀមអានឹងមានន័យថាយើងធ្ងន់ណាព្រោះវាអត់ស្រាក់សោះតែបើយើងទៅពេះវិញបាញ់អានឹងអត់ស្រាក់តែម្ដុំនៅតែនឹងអានឹងក្ពះរបស់យីអានឹងបាញ់ក្រុមដំជួយជីវិតរបស់យើងបងប្អូនណាបាទលុះហើយខ្ញុំបញ្ចប់
អើបន្ថែមបន្តិចទៅចុះមិនចាំចង់ឲ្យលឿនថ្ងៃនេះបាទមកចង់លឿនថ្ងៃនេះបានចប់លឿនថ្ងៃនេះបាទហើយទី1គឺថាយើងត្រូវឆែករៀងទៀងទាត់ណាដើម្បីថែសារខ្លួនយើងអស់គឺលើឈាមឆែកកូលេស្តេរ៉ុលឆែកថ្លើមដុកទ័រដឹងថាយើងសើវីសទាំងអស់មកឡើងខ្ញុំខ្ញុំឲ្យសើវីសហ្មងមួយឆ្នាំម្ដងដុកទ័រក៏បូមក៏ចេញឆែកកូលេស្តេរ៉ុលឆែកឈាមក៏ហមឆែកអីណា food អី food blood examination ពីណា liver function តែពីខ្ញុំខ្មែរយើងថាថាឆែកថ្លើមពីកលៀនឆែកអីទាំងអស់ហ្មងតែមានរោគ hepatitis B C អត់កលៀនយើងមិនមិនដុកទ័រដឹងប៉ុន្តែមួយទៀតអាលីបកូលេស្តេរ៉ុលនេះក៏និយាយជំរាបដែរទឹកមុនណាកាកាល់ស្យូមស្គរជារឿងមួយទៀតប្រចាំនិតក៏អត់ចូលចិត្តទៅដល់បានប៉ុន្តែអសត់វិជ្ជាមនិតថាគេថាគួរទៅធ្វើហ្នឹងជួនអីយើងអត់មានរោគអីតែកូលេស្តេរ៉ុលយើងខ្ពស់ហើយវិជ្ជាមនិតចេញថាមកយើងលេបតែបើតាមការសិក្សាថាគេថាយើងមិនបាច់ទេបើយើងអត់មានរោគសញ្ញាអីគេគ្រោះថ្នាក់ថាអត់មានលើឈាមឬទឹកបំផៃអត់មានអីទេយើងមិនបាច់ទេពួកកូលេស្តេរ៉ុលយើងថា6កន្លះ7ទៅចុះបើតាមកាល់ស្យូមស្គរយើងគេមើលតើកាល់ស្យូមនៅតាមតសៃឈាមយើងវាទាបមែនទេសរោឬក៏10 20អីណាតាមអាយុហ្នឹងបងប្អូនអាហ្នឹងបើតាមទ្រឹស្ដីថ្មីគេថាយើងមិនអាចលេខកាល់ស្យូមក៏គិតថាវាកាល់ស្យូមពូណាអាហ្នឹងតាមទ្រឹស្ដីប៉ុន្តែវាចាំដល់ពេលខ្លះគេអត់យល់យ៉ាងវិញដូចខ្ញុំទៅសិក្សាជាមួយបងប្អូនហ្នឹងទៅហ្នឹងគឺអ្នកទូឯកទេស2អ្នកខ្ញុំក៏សួរសំណួរអាកាល់ស្យូមស្គរតើកុំស្រាប់គេកុំលោកវ៉ាមកខ្ញុំខ្ញុំថាអ្នកឯងមិនស្ដាប់ខ្ញុំនិយាយឆ្លៃវាហ្នឹងមិនមែនខ្ញុំអ្នកស្ដាប់មកអូស្ត្រាលីវិជ្ជាអំណត់ហ្នឹងគាត់ទៅចែកតាមរយោមកអូស្ត្រាលីកម្មវិធីនៃទីសុខភាពហ្នឹងគេ3លេខ1នៅប្រទេសអូស្ត្រាលីមកឲ្យអ្នកឯងនិយាយចឹងចប់អ្នកឯងនេះថាប្រអប់តើគេហៅមុខរបរអ្នកឯងទាំងអស់គ្នាគេហៅថាណាកាល់ស្យូមស្គរបងប្អូនណាអានឹងមកដូចជាមិនបាច់អីទេអានឹងវាចាំទឹកឆែកអីផ្សេងទៀតបងប្អូនចាស់ទៀតខ្ញុំជម្រាបទៅចាស់បើចង់ដឹងមកយើងមានលុយកាក់ឯនៅស្រុកយើងមិនដឹងនេះយើងអាចសុំចាំទឹកឲ្យជួយឆែកមើលតើឆ្អឹងយើងស្ដាយអត់ណាឆែកមើលតើយើងនារីវិញគឺថាតើយើងឆែកអាគេហៅស្បូនយើងអត់ទៀងទាត់ក្មេងឯចាស់ក្មេងបងប្អូនណានឹងថា Pap smear ខ្ញុំជួយឲ្យយល់ទេហើយវាចាំទឹកគេដឹងឆែកទឹករយៈ PSA 100យើងគាត់ជិះគោលដៅតែមិនមែន 100% ទៅប្រកបដែរនឹងប៉ុន្តែជួយឲ្យដឹងអភិសេតកាប្រូស្តេតយើងតាមវារីកអត់ហើយតើគេចង់នឹងផ្លើមយើងអាចមានរោគមហារីកអត់អាល់ហ្វាលីប្រូតេអ៊ីនច្រើនបាទខ្ញុំសូមបញ្ចប់